តាំងទេរសាអ្នកមៀមីតាំងចេសង្ខាំងអិមេអេតាការេព្រះសត្វធម្មឯណាជាធរប្រកបដោយអង្គ8ប្រការជាគន្លងគឺជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញាណជនដែលប្រាថ្នានៅព្រះនេពានទៅកាន់ព្រះនេពានបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជាក់នៅភ្លើងតុងភ្លើងកិលេសជាធម៌ដ៏ឧត្តមជាគុណញាណសាតឲ្យចេញធម្មនោះដោយគោរពជាយន្តោពុទ្ធិយាមោលេសាខ្យានិងមិងកិលេអបរាជិតបាលង្កេតេតេតតវិបោខរេអភិសេកេតបេពោធិនិងសុមេង កិលេង សុផភិតัง សុហតេតัง សុខណោ ខំប្រមចារិ សុបត្តយខេណាង កាយកម្មាង វាចាកម្មាង ប្រតិយលោកម្មង បណៃតិទេ ប្រតិយខេណា ប្រតិយខេណា និកាត វាល លភតតេเณสโอมอนุโมทนีខ្ញុំបកករណាសូមអ្នកមហសក្ការចំពោះព្រះដ៏មានព្រះពីអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពសម្មាដោយជីវិតសពសពកាហើយនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអក្នុងខែបាត់ដំបងយើងនេះដែលមាន
ព្រះអង្គគ្រូព្រះមេគង់ខែលដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនាយកជាតាហើយនឹងសូមក្រថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់គ្រប់ព្រះអង្គដែលព្រះអង្គតែងតែមានបុតិខិតខំប្រឹងប្រែងណាស់ព្យាយាមនិមន្តមកដើម្បីគង់សិក្សាបន្តក្នុងសាលារៀនសតបឋានខែបាត់ដំបងជានេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនឹងសូមគោរពចំពោះលោកគ្រូជាម្ចាស់របស់ខ្ញុំសូមគោរពចំពោះលោកគ្រូប្អូនធម្មាចារ្យហើយចម្រើនក៏ដូច្នោះដែរសូមគោរពចំពោះលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមេនិងអ្នកមីងបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់សតេមេសិក្ដីព្យាយាមណាស់ដែលអញ្ជើញមកសិក្សានិងត្រងត្រាប់ស្ដាប់នៅអង្វាតរបស់ព្រះអង្គផ្ទាល់នៅក្នុងសាលារៀនសតបឋានខែបាត់ដំបងយើងនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដែលយ៉ាងក្រៃលែងថ្ងៃនេះគឺជាថ្ងៃប្រហោះ800ខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី30ខែឧសភាគ្រិស្តសករាជ2024គឺជាថ្ងៃដែលយើងសន្មតគ្នាថាជាថ្ងៃសន្ទនានៅព្រះធម៌សាកឆានៅព្រះធម៌ពិភាក្សានៅព្រះធម៌ដែលព្រះអង្គទ្រង់សម្ដែងមកហើយអីហេតុអីបានជាយើងលើកក្នុងមួយអាទិត្យមួយអាទិត្យកំណត់ថ្ងៃឧបោសថសែនដែរជាថ្ងៃសន្ទនានៅព្រះធម៌
្រោះធម៌ដែលព្រះអង្គទ្រង់សំដែងនេះគឺជាធម៌ជ្រាលជ្រៅមិនត្រឹមតែជាធម៌ជ្រាលជ្រៅទេព្រះអង្គទ្រង់សំដែងថាជាធម៌ល្អិតហើយមិនត្រឹមតែធម៌ជ្រាលជ្រៅល្អិតទេព្រះអង្គបន្ថែមថាជាលោកកតរៈនឹងព្រះអង្គទ្រង់សំដែងមាននេះមិនត្រឹមតែជាធម៌ជ្រាលជ្រៅជាធម៌ល្អិតជាលោកកតរៈទេព្រះអង្គបន្ថែមទៀតគឺជាធម៌សូន្យចាក់ខ្លួនគឺជាធម៌សោះសូន្យសោះសូន្យនៅក្នុងទីនេះគឺសូន្យចាក់ខ្លួននិងសូន្យចាក់នៅវត្ថុដែលជារបស់ខ្លួនទៀតអញ្ចឹងមិនងាយមិនងាយនឹងយើងស្ដាប់ហើយបានដឹងនៅអត្តនៅភជញ្ញជាអ្នកភ្លាមភ្លាមហ្នឹងគឺមិនងាយទេលើកលែងតែលោកជាឧបដេតញ្ញូបុគ្គលវិបច្ចេតញ្ញូបុគ្គលអានឹងគឺមែនណាតែចំពោះយើងរាល់ថ្ងៃនេះមិនងាយសូមតែបីតែស្ដាប់នៅធម៌របស់ព្រះអង្គកុំឲ្យតែយល់ខុសថែមទៀតនឹងគឺសារគឺការស្ដាប់ហើយយល់ខុសទៀតណែណែហើយដូច្នោះឯងបានជាយើងលើកព្រះអង្គរបស់ព្រះអង្គមកនេះមួយនេះមួយនេះមួយមកណាគឺមកក្នុងថ្ងៃឧបោសថសិលដូចជាថ្ងៃនេះណាយើងទុកជាថ្ងៃសន្ទនានៅព្រះធម៌ណាដើម្បីកុំឲ្យយើងយល់ប្រជាអំពីទឹកដៅប្រជាអំពីលំអបត់ដើមលំអបត់កណ្ដាលប្រជាអំពីលំអបត់ចុងជាពិសេសគឺកុំឲ្យប្រជានៅការប្រកាសនៅព្រហ្មចរិយាធព្រមតតាយអត
នឹងភ្ជញ្ជាអ្នកដ៏បរិសុទ្ធពេញលេងបរិបូរទាំងអស់កុំឲ្យប្រជានេះឯងបានជាយើងលើកនៅថ្ងៃឧបោសថសីលណាគឺជាថ្ងៃដែលយើងសន្ទនានៅព្រះធម៌សិក្ដីប្រមាណប៉ុណ្ណេះខ្ញុំខ្ញុំបកករណាសូមរតនានិមន្តលោកម្ចាស់បើមានបញ្ហាកម្មអ្វីក៏សូមរតនានិមន្តសូមអញ្ជើញលោកគ្រូអ្នកគ្រូក៏ដូចឆ្នាំដែរមានបញ្ហាអីក៏សូមអញ្ជើញហើយយើងនឹងដោះស្រាយនៅបញ្ហាកម្មហ្នឹងទៅតាមចំណេះចេះដឹងបន្តិចបន្តួចបន្តិចបន្តួចយើងសិក្សារៀនសូត្រមកកន្លែងណាដែលយើងយល់ក៏យើងប្រាប់គ្នាតើកន្លែងណាយើងមិនដឹងទេក៏យើងទុកសិនតើនឹងស្រាវជ្រាវតទៅមុខទៀតពីព្រោះព្រះពុទ្ធសាសនាមានបត្រៃបីដកមានព្រះអត្ថកថាចឹងយើងអាចមានគោលគ្រឹះសម្រាប់យើងស្រាវជ្រាវបានចឹងសូមរតនានិមន្តហើយនឹងសូមអញ្ជើញបាទខ្ញុំបកណាសូមគោរពមកការថ្វាយបង្គំចំពោះគុណប្រជុំ3នៃបត្រៃរដ្ឋមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកតបតបកាលសូមគោរពមកការថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់អង្គដែលជាទីតការៈដ៏ខ្ពង់ខ្ពស់និងជាស្រែបុណ្យដ៏ប្រសើររបស់ពុទ្ធបរិស័ទទាំងអស់ដែលស្ដីគោរពជាថ្លាសូមគោរពលោកគ្រូអគ្គមណ្ឌិតដោយស្ដីគោរពសូមគោរពលោកគ្រូធម្មបណ្ឌិតដោយស្ដីគោរពជាថ្លាសូមគោរពពុទ្ធបរិស័ទទាំងអស់ដោយស្ដីគោរពថ្ងៃនេះជាថ្ងៃអបអរសាទរសិលគឺសូមគោរពនៅគាថាធម្មបទរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងជារាវៈទី11ដែលព្រះអង្គប្រពន្ធចំពោះតម្លាញ់របស់លោកយាយវិសាខាជារាវៈបត្រៃវិលោកព្រះរមាភិទី52លោកគ្រូ52អូជារាវៈធម្មបទចាធាវៈជារាវៈគាថាធម្មបទនឹងអញ្ជើញកោនុហាសោកិមានន្តោនិច្ចំបច្ចលិតេសតិអន្ធការេណអោណធាបតិបੰនិកវេសដ្ឋកាលបើលោកសន្និវាសនេះត្រូវភ្លើងមានរាគៈជាដើមឆេះរលោមជានិច្ច
ម្ដេចក៏សើចម្ដេចក៏សប្បាយអ្នកទាំងឡាយត្រូវងងឹតគឺអវិជ្ជារួមរិតហើយម្ដេចឡើយមិនស្វែងរកប្រតិបគឺប្រាជ្ញាត្រូវព្រះអង្គសម្ដែងអញ្ចឹងហើយខ្ញុំសូមឲ្យប្រពន្ធនៅអង្គធម្មតាកិច្ឆាជួយសម្ដែងបែកចែកនៅសេចក្តីនេះឲ្យបានរយៈដើម្បីឲ្យខ្ញុំអកណានិងពុទ្ធបរិស័ទទាំងអស់បានយល់ជ្រាបផងសូមអនុមោទនាសាធុលោកអូនគ្រប់ចិត្តលោកគ្រូបងអូននេះនឹងអរគុណណែកណ្ដាលទៀងសូមនៅបតកាថ្លែងគុំលំពូព្រះត្រៃរតន៍ឯករតនៈដល់ក្នុងដំតើពងពោះលះនោះសូមនៅបតកាថ្លែងគុំចំពោះប្រកាសណានចាស់សង្ឃគ្រប់ព្រះអង្គចាត់តាទាំងពីរព្រះអង្គដល់ក្តីគ្រប់កើតក្រែងមកសូមសេចក្តីអនុញ្ញាតពីគុណចាស់ដើម្បីបានកាត់រដ្ឋបាលទៅចូលរួមក្នុងថ្ងៃសប្បាយនេះប៉ុន្តែសូមគោរពថ្វាយបង្គំពីគោរពគ្រូអគ្គមេធាវីគ្រូធម្មអ្នកដែរដែលបីគោរពកោតក្រែងនិងដល់សេចក្តីដឹងគុណដល់ក្រែងលែងដែលសូមគោរពដល់គ្រូបងដែលបីគោរពសូមគោរពដល់លោកគ្រូអ្នកគ្រូញាតិញោមពុទ្ធបរិស័ទយើងទាំងអស់គ្នាដែលបីគោរពជ្រះថ្លាគណៈសូមបញ្ហាកាន់តែអ្នកគ្រូសមាធិដែលលើកឡើងក្នុងជរិយវៈហ្នឹងហើយពីថាទឹកក្តីពេចបានតាមចិត្តហើយតែកាលបើលោកសន្តិវិសឬភ្លើងមានរិយាជាដើមនេះឆេះទៅលោកអញ្ចឹងទៅឯមិនដឹងក៏សើចទៅកើចឹងណាបាទឯអ្នកទាំងឡាយត្រូវប្រងឹតគឺថាវិជ្ជារូបរខាយមិនដឹងក៏មិនស្វែងរូបតិបគឺប្រាជ្ញាអញ្ចឹងនៅក្នុងសេចក្តីនេះគឺព្រះអង្គចង់ប្រាប់សំដែងអំពីលោកនេះលោកហ្នឹងគឺបានដល់បាក់លោកនឹងក៏បានដល់ឱកាសលោកក៏បានដល់សង្ខារលោកហ្នឹងក៏បានលោកហ្នឹងណាគឺបន្តតាមសេចក្តីនៃរឿងនេះក៏បង្អោនទៅនៅក្នុងសត្វលោកហ្នឹងដែលសន្មតថាយើងគេអីគ្រប់គ្នាហ្នឹងគឺត្រូវភ្លើងគឺរិគៈហើយរិយកគិទោសកិមោហកិគេភ្លើងនឹងវាដុតរោលភ្លើងនឹងមិនដូចជាភ្លើងអស់ភ្លើងយ៉ាងក្រានអីយ៉ាងទេប៉ុន្តែវាដុតរោលដុតរោលចិត្តរបស់សត្វលោកហ្នឹងហើយសប្តាហ៍ថ្ងៃហ្នឹង
ចិត្តយើងហ្នឹងគឺថាតែញាប់ញ័រតែតែលោកធម៌ហើយមិនបានទៅញាប់ញ័រនឹងលោកធម៌ថាមកពីវិញ្ញាណរិយគៈហ្នឹងវាដុតមានលៀបអត់លៀបមានយុះអត់យុះសរសើរទន្ទាសុខទុក្ខក្នុងដល់អញ្ចឹងទៅវាត្រូវរិយគៈហ្នឹងដុតរោលត្រូវទោសៈហ្នឹងដុតធ្វើឲ្យចិត្តហ្នឹងមិនទេមិនតែងដោយគេចាប់ត្រីលើកចេញអំពីទឹកដាក់លើគោកអញ្ចឹងខ្ញុំប្រាស់នឹងនេះហើយចំណុចមួយទៀតគឺដែលប្រឹងងឹតបិទបាំងហ្នឹងហើយងឹតដែលបិទបាំងនៅក្នុងទីនេះក៏ព្រះអង្គត្រាស់សម្ដែងហើយបានដល់អវិជ្ជាហ្នឹងដែលជាគ្រឿងបិទបាំងដែលចំពោះផ្លោកមិនឲ្យបានឃើញទៅតាមសេចក្តីពិតចំណែកព្រោះតែត្រូវអវិជ្ជាបិទបាំងនឹងឯងទើបធ្វើឲ្យសត្វលោកនោះចេះត្រេកអររីករាយណាដែលក្រុមលោកបានព្រោះអីព្រោះលោកនេះវាមានអានិសង្សលោកខន្ធលោកនោះមានអានិសង្សនឹងត្រេកអររីករាយត្រេកសុខហ្នឹងវាជាអានិសង្សរបស់ខន្ធហ្នឹងដល់ចឹងទៅដល់តែជាប់ជាមួយគ្នានឹងអានិសង្សរបស់លោកនឹងទៅក៏ធ្វើឲ្យសត្វលោកនឹងចេះត្រេកអរបានរីករាយបានណាពេលយើងអីសប្តាហ៍ថ្ងៃហ្នឹងមិនមែនទៅអង្គុយណាទឹកមុខនឹងងប់ជ្រុកទៅនៅក្នុងរឿងអីណាមានពេលខ្លះក៏រីករាយយ៉ាងដែរហើយយើងសង្កេតមើលថាពេលដែលយើងរីករាយហ្នឹងយើងរីករាយក្នុងអីរីករាយក្នុងអារម្មណ៍ដែលបានឃើញឬធំក្លិនហ្នឹងឯងថាមិនបានទៅរីករាយក្នុងអារម្មណ៍ដែលបានឃើញឬធំក្លិនហ្នឹងមកពីវង្វេងមកពីត្រូវអវិជ្ជាហ្នឹងវាបិទមិនឲ្យឃើញអារម្មណ៍ទៅតាមសេចក្តីពិតចឹងចឹងទៅចិត្តហ្នឹងវង្វេងទៅក៏ទៅជារីករាយទៅជាសើចទៅជាសប្បាយនៅក្នុងចំណែកនៃអានិសង្សរបស់ខណ្ឌហ្នឹងចឹងទៅដល់អញ្ចឹងទៅมันអាចនឹងណាវិនិច្ឆ័យអ្វីបានទេនៅក្នុងសភាពហ្នឹងព្រោះវាតកតងទៅជាមួយគ្នានឹងអវិជ្ជាដែលត្រូវបិទបាំងទៅបានប្រពុតតអង្គហ្នឹងត្រង់ត្រាស់ថាបើងងឹតអញ្ចឹងមិនក៏មិនស្វែងរកប្រតិបមិនស្វែងរកពន្លឺគឺប្រាជ្ញាអញ្ចឹងយើងត្រូវស្វែងរកប្រាជ្ញាឬស្វែងរកប្រតិបពេលថានៅពេលយប់ងឹតយើងត្រូវរកប្រតិបដើម្បីដុតទៅឲ្យវាបានភ្លឺទៅមើលឃើញរបស់ណាណាដែលយើងគប្បីមើលគប្បីរោគអញ្ចឹងទៅណាអីយ៉ាងណាបាទត្រូវសេចក្តីល្ងងនឹងបិទបាំងហើយត្រូវតែស្វែងរកបញ្ញាហើយយើងរកបញ្ញាតាមរយៈអី
អ្វីដែលជាហេតុនាំឲ្យកើតប្រាជ្ញាបងកន្លែងចាតំណការចាំចាំការពិចារណាត្រីខាងលះទៅតាមមន្តការបញ្ញាកាបាទប្រើប្រាស់ទៅទៀតបញ្ញាហ្នឹងបើនៅក្នុងបរិសំពិទាវៈលោកលើកយ៉ាងឡើង3ណាសត្តមយៈបញ្ញា1បញ្ញាកើតព្រោះការស្ដាប់ហ្នឹងហើយចន្ទាមយៈបញ្ញាបញ្ញាកើតឡើងព្រោះការពិចារណាប្រហិរិហ្នឹងហើយទី3គឺភាវនាយៈបញ្ញាបញ្ញាដែលសម្រេចឲ្យការចម្រើនចម្រើនអប់រំទៅតាមរយៈតបឋាននឹងហើយតបឋានវិបស្សនានឹងឯងដែលរាប់ថាជាភាវនាយៈបញ្ញាអញ្ចឹងដូចបើខ្លាមានប្រសាសន៍ដូចគឺត្រូវគឺថាវាត្រូវស្វែងរកណាលើការស្ដាប់ព្រះសទ្ធំនឹងឯងគឺព្រោះមាននៃព្រះសទ្ធំនឹងទេដែលអាចជម្រះនៅមន្ទិលឬក៏កំចាត់នៅកងឹតគឺអវិជ្ជានឹងបានតែឯរឿងនឹងរឿងតម្លាញ់របស់ពន្យាវិសាខា500លក្ខណ៍ហ្នឹងណាណាដែលគាត់ព្រិចខ្លួនទៅទទួលទៀនទឹកសុភិនទឹកអីទៅហើយពុទ្ធអង្គធ្វើឲ្យកងឹតហ្នឹងទីផុតទៅក៏បានសម្រេចតតាបតិផលទាំងអស់ហ្នឹងទៅទីខាងតែអស្ចារតែនឹងចំណាងរចូលរួមពីក្តីប្របិនដាញ់ហើយក៏គ្រប់ជួយគ្រូដើម្បីអរគុណថែអរគុណលោកអូនហើយក៏អរគុណចំពោះសុមាលីបានអរតនីហើយព្រះអង្គរបស់ព្រះអង្គមកគឺល្អក្រៃលែងណាស់ក្នុងព្រះអង្គរបស់ព្រះអង្គយើងជាអ្នកសិក្សារៀនសូត្រព្រះអង្គទ្រង់សម្ដែងប្រសូតក្តីព្រះអង្គទ្រង់សម្ដែងជាគាថាក្ដីព្រះអង្គទ្រង់សម្ដែងជាជាដកក្ដីយើងអ្នកស្ដាប់យើងត្រូវតែត្រួតពិនិត្យពិចារណានៅតែនឹងជួយជាអ្នកដែលព្រះអង្គទ្រង់សម្ដែងឲ្យឃើញឲ្យឃើញថាព្រះអង្គទ្រង់ប្រកាសនៅព្រហ្មចរិយធម៌ត្រង់ជួយជាអ្នកនេះត្រង់តែនេះបើយើងរួមមិនឃើញនៅការប្រកាសនៅព្រហ្មចរិយធម៌របស់ព្រះអង្គមិនឃើញទេឈ្មោះថាយើងអត់តន់យល់ទេ
តើបាទយើងអត់អាចយល់ក្នុងព្រះអង្គរបស់ព្រះអង្គនឹងបានទេដែលយល់នឹងគឺត្រង់កន្លែងដែលយើងស្ដាប់នៅពគាថារបស់ព្រះអង្គក្ដីឬក៏ពជាដកក្ដីឬក៏ប្រសូតក្ដីគឺយើងបញ្ចេញអលទ្ធផលនៅគ្រូគឺត្រង់ដែលព្រះអង្គត្រង់ប្រកាសព្រមចរិយាធម៌ហើយព្រមចរិយាធម៌នៅក្នុងទីនេះគឺសំដៅយកអរិយមគ្គប្រកបដោយអង្គ8ប្រការដែលជាសិលសមាធិបញ្ញាកណ្ណាយើងមិនយល់កន្លែងនឹងទេមានឯតគាថានឹងយើងអត់យល់ទេជាដកនឹងយើងមើលទៅយើងអត់យល់ទេក្រន្តនិយាយបានក៏តែឲ្យយល់គឺអត់យល់អញ្ចឹងណាគ្រូពីព្រោះវាចូលទៅក្នុងរូបបំនដែលព្រះអង្គទ្រង់សម្ដែងថាទ្រង់សម្ដែងថាកាលបើយើងបានស្ដាប់នៅធម៌របស់ព្រះអង្គហើយសទ្ធាកាលាមែនទេជឿហើយត្រឹមតែជឿដោយការស្ដាប់ប្រពន្ធនឹងតែសម្រេចមេផលបានដែរថាអត់ទេគឺកាន់តែបានតែជឿអញ្ចឹងការសម្រេចមគ្គផលបានផុតរួចពីជឿទៅយើងត្រូវធ្វើម៉េចស្ដាប់ធម៌របស់ព្រះអង្គសម្ដែងហើយលើមានសទ្ធាជឿដែរលំដាប់ពីជឿនឹងត្រូវធ្វើម៉េចត្រូវចូលទៅអង្គុយចិត្តអានឹងគឺព្រះអង្គបរៀនយើងអញ្ចឹងតែមកឯចូលក្រន់ទៅចូលទៅអង្គុយចិត្តណាបានសម្រេចមេផលឯដែរថាអត់ទេលំដាប់ពីចូលអង្គុយចិត្តហើយត្រូវដាក់ត្រជាចុះផ្ទៀងស្ដាប់យល់ទេយើងដូចខ្លះស្ដាប់ធម៌បណ្ដាជាជែកគ្នាបណ្ដាយើងថាធម៌របស់ព្រះអង្គបើយើងស្ដាប់ទៅជែកគ្នាអញ្ចឹងវាមានបានប្រយោជន៍អីមែនទេមីងគឺដាក់ត្រជាចុះហើយផ្ទៀងផ្ទៀងស្ដាប់ហើយបើសិនដល់ផ្ទៀងស្ដាប់ទៅប៉ុណ្ណឹងហើយបានសម្រេចបានដែរថានៅទៀតអញ្ចឹងធ្វើម៉េចលំដាប់ពីការផ្ទៀងស្ដាប់ហើយត្រូវចងចងចាំចងចាំនៅធម៌ដែលព្រះអង្គទ្រង់សម្ដែងនឹងសម្ដែងថាយ៉ាងម៉េចយល់
បើយើងមិនចងចាំទេយើងទៅពិចារណាធម៌របស់ព្រះអង្គដើម្បីរកអត្តដើម្បីរកសេចក្តីយ៉ាងមិនកើតបើអត់ចងចាំអីសោះមិនយ៉ាងណាហោចងចាំហើយកុំអាយតន់បានសម្រេចមេផលអីដែរណូវាតយ៉ាងម៉េចនេះព្រះអង្គត្រង់ប្រដីថាឧបបរិខតិឧបបរិខតិហ្នឹងវាត្រូវជាមួយនឹងយោនិសោមនសិការាវិញបានសេចក្តីថាបានសេចក្តីថាត្រូវត្រួតពិនិត្យពិចារណានៅធម៌ទាំងឡាយនោះដែលបានចងចាំហើយដោយឧបាយនៃប្រាជ្ញាដោយយោនិសោមនសិការាវិញដោយយោនិសោមនសិការាមិនត្រឹមតែចាំបកប្រែចាំដកបកប្រែនឹងឈ្មោះថាយល់មែនទេណាមែនទេណាធម៌របស់ព្រះអង្គទោះជាយើងមើលបល័យចាំក៏ដោយបកជាសម្រាយមិនក៏ដោយឈ្មោះថាយើងបានចាក់ធ្លុះនៅក្នុងធម៌របស់ព្រះអង្គហ្នឹងនៅទេណាព្រោះគ្រាន់តែបានតែចាំទេនេះវាមិននៅលើឧបបរិខតិគឺយើងនិយាយទៅគឺថាត្រួតពិនិត្យពិចារណានៅធម៌ដែលយើងចាំនឹងដោយឧបាសិកដោយឧបាសដោយឧបាយនៃប្រាជ្ញាដល់តែពិនិត្យត្រួតពិនិត្យពិចារណានៅព្រះអង្គរបស់ព្រះអង្គហើយអាការដែលយើងត្រួតពិនិត្យពិចារណាហ្នឹងវារីហ្វ្លិចចេញមកវឹកមកអ្នកគ្រូឲ្យយើងបានយល់ប្រកបច្បាស់នៅក្នុងចិត្តអំពីការប្រកាសនៅព្រហ្មចរិយាធម៌ព្រមទៅដោយអត្តនិងភិញ្ញជាអ្នកបរិសុទ្ធបរិបូរពេញលេងទាំងអស់វាមកប្រកបក្នុងចិត្តយ៉ាងម៉េចទៅណាគ្រូណាឧទាហរណ៍មកថាយើងធ្វើចំណោទមួយអញ្ចឹងគេដាក់លោកគ្រូដាក់ឲ្យធ្វើអញ្ចឹងយើងគាត់តែមើលប្រធានចំណោទនឹងវឹកយើងយល់យើងយល់ថាអូអានេះត្រូវធ្វើយ៉ាងចេះត្រូវធ្វើយ៉ាងចេះនេះអានឹងអីវាស្មើនឹងធម្មានិឈាននិងខមន្តិធម្មានិឈាននិងខមន្តិគឺវាមកប្រកបច្បាស់នៅក្នុងចិត្តថា
ចំណោតនេះអាថ្មអញត្រូវគិតគូធ្វើអានេះសិនឬធ្វើអានេះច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 េះមិនតន់ធ្វើទេណាគ្រូគំតែយល់យល់ត្រូវធ្វើបាទតាយល់ទេចឹងតែស្ដាប់នៅធម៌របស់ព្រះអង្គដូចគ្នាចឹងគាត់តែស្ដាប់ឮព្រះអង្គទ្រង់សម្ដែងវិបយើងយល់បាទយើងយល់ថាអូព្រះអង្គទ្រង់ប្រកាសពីរឿងអរិយមគ្គប្រកបដោយអង្គ8ប្រការទៅណាឃើញទេនឹងវិចិញផ្លេតប្រកបច្បាស់នៅក្នុងចិត្តរបស់យើងហើយកណាប្រកបច្បាស់ក្នុងចិត្តរបស់យើងនៅការប្រកាសនៅអរិយមគ្គប្រកបដោយអង្គ8ប្រការយ៉ាងនេះមួយយ៉ាងនេះមួយយ៉ាងនេះមួយក៏ដូចជាការប្រកបច្បាស់នៅសិលសមាធិបញ្ញាយល់ទេចឹងគឺតែណាច្បាស់អរិយមគ្គហើយច្បាស់សិលសមាធិបញ្ញាក្នុងចិត្តយើងហើយប៉ុណ្ណឹងសម្រេចហើយណាថាអត់តាន់សម្រេចទេវាតល់តែធម៌ដែលជាច្បាស់នៅក្នុងចិត្តរបស់យើងណាកាលណាវាច្បាស់យ៉ាងនឹងហើយឆន្ទៈកើតឡើងឆន្ទោជាយតិឆន្ទៈកើតឡើងអីឆន្ទៈកើតឡើងក្នុងទីនេះឆន្ទៈក្នុងរឿងអីឆន្ទៈក្នុងការប្រតិបត្តិយើងក៏នៅមើលប្រធានចំណោតនឹងយើងយល់ព្រឹបបានហើយអញ្ចឹងយើងមានឆន្ទៈដើម្បីនឹងធ្វើចិត្តសេយោតែម្ដងមែនទេទសេណាស់តាប់យល់នេះខ្ញុំលើកមកយល់ឧទាហរណ៍ដូចជាសំណួររបស់អ្នកគ្រូសមានលីបានលើកមកយល់អីកោនុហាសោកោនុហាសោពេលមាននំតោគេមាននន្តោកោនុហាសោគេមាននន្តោនិច្ចំបច្ចលិតេសតេអន្តការេណេតោនធេបតិបាញ់អ្នកគេវេសដ្ឋាព្រះអង្គទ្រង់សម្ដែងថាយើងមើលយើងយើងចង់ស្ដាប់ព្រះអង្គសម្ដែងលោកសនិវេនេះត្រូវភ្លើងឆេះយ៉ាងតលោមជានិច្ចមកដេចក៏សើចមកដេចក៏ត្រេកតាអញ្ចឹងលោកកសនិវេសនេះស្មើនឹងឯងឃើញទេនេះយើងបញ្ចេញអត្តបញ្ចេញអត្តដើម្បីឲ្យបានជាច្បាស់ព្រោះលោកនឹងបានយើងទៅតែ
ព្រះអង្គសម្ដែងថាលោកសន្តិវេសនេះត្រូវភ្លើងគឺរាគៈជាដើមឆេះដោយយ៉ាងទលំជានិចឆេះជានិចបានសេចក្ដីឆេះយ៉ាងម៉េចឆេះជានិចបានសេចក្ដីថាឆេះម៉េចឆេះអត់រលត់ឆេះអត់រលត់ទេឆេះរហូតអញ្ចឹងឆេះដោយសារអីឆេះដោយសារភ្លើងគឺរាគៈអញ្ចឹងភ្លើងរាគៈភ្លើងនេះយកតែដាំបាយមិនឆ្អិនទេដាំទឹកពុះអីក៏ប៉ុន្តែជាភ្លើងដែលដុតនៅសរីរៈយន្តអត្តភាពរបស់យើងយល់អត្តភាពរបស់យើងលោកហ្នឹងគឺខន្ធលោកនេះឯងខន្ធលោកយើងថាប្រាពាក្យខន្ធលោកភ្លើងរាគៈនេះវាឆេះខន្ធលោកហ្នឹងជាងនេះនៅឯចាំមើលយើងមើលបន្តិចទៀតតើវាឆេះអកាឆេះតើដោយភ្លើងគឺរាគៈនៅវាឆេះយ៉ាងម៉េចកាលណាព្រះអង្គប្រើព្រះជញ្ជិនៈលោកសន្តវេគឺវិស្មានឹងព្រះអង្គពោលទៅដល់ខន្ធៈលោកហើយបើខន្ធៈលោកនេះសំដៅទៅលើខន្ធអីល្អឧបាទានខន្ធព្រឹកមិញហ្នឹងខ្ញុំទៅសំដែងជាមួយនឹងលោកគ្រូនៅនឹងបនសពបនខឿនហ្នឹងឧបាទានខន្ធគឺជាអ្នកសម្លាប់អ្នកសម្លាប់ណាឧបាទានខន្ធអ្នកសម្លាប់អីចុះកាលណាមានឧបាទានខន្ធ5មានអីកាលណាឧបាទានខន្ធ5មានហើយមានអីល្អមានភ្នែកមិនចឹងទៅជាចមោះអន្តរកាយចិត្តមែនទេហើយកណាមានភ្នែកទៅជាចមោះអន្តរកាយចិត្តហើយអញ្ចឹងមានទ្វេរវិថ័យតើវាមានទ្វេរវិថ័យទាំង6មិនចឹងហើយមានទ្វេរវិថ័យណាដែលអត់ដែលដឹងអត់មានអារម្មណ៍ឯកើតឡើងមានដែរមានទ្វារវិថ័យណាដែលកើតមកហើយអត់មានអារម្មណ៍ដែលមានដែរឃើញយល់ហើយបើសិនជាមានហើយបើសិនជាមានអារម្មណ៍តើអារម្មណ៍នឹងដូចគ្នាណា
ម្ដងអារម្មណ៍អីអឺម្ដងអេតថាបើអេតថារំទេស្អីកើតឡើងរាគៈកើតឡើងមែនទេបើអនិច្ចារំនេះស្អីកើតឡើងបើនិយាយដោយខ្លីគឺអបិជ្ឈានឹងទោមនស្សកើតឡើងឃើញទេហើយអបិជ្ឈានឹងទោមនស្សដែលវាកើតមកអំពីអារម្មណ៍ស្រឡាញ់អារម្មណ៍ពេញចិត្តអារម្មណ៍មិនពេញចិត្តមិនស្រឡាញ់នេះតើអបិជ្ឈានឹងទោមនស្សហ្នឹងវាដុតអត្តភាពយើងដែលយើងកំពុងរស់នេះដែរអត់មិនឃើញទេមិនឃើញមិនឃើញបសល់មិញមកថាប់លៀមសមាលីទៅមើលទៅរមមើលមានមកថាប់លៀមនៅកន្លែងនឹងដែរអត់យល់ទេចាឃើញទេវាដុតរហូតដល់លលេខសល់បាត់អត្តភាពពីមនុស្សទៅបានអត្តភាពដ៏ទៅបានអត្តភាពដ៏ទៅវាទៅដុតនៅអត្តភាពដ៏ទៅមួយទៀតអស់ពីអត្តភាពនឹងទៀតទៅកើតអត្តភាពមួយទៀតវាតាមទៅដុតតទៅទៀតបានយើងស្ដាប់ទៅវាគួរឲ្យព្រឺណាស់យល់អញ្ចឹងបានជាព្រះអង្គទ្រង់ប្រាពាក្យថានិច្ចំបច្ចលិតេសតេឆេះទៅលោមជានិច្ចមិនឃើញទេឆេះពីមនុស្សទៅកើតនរកវាទៅឆេះនរកទៅទៀតមកកើតជាទេវតាវាទៅឆេះទេវតាទៅទៀតវាទៅកើតដល់ព្រំវាទៅប្រឆេះព្រំទៀតទៅដល់អរូបព្រំវាដុតអរូបព្រំដល់លីខសលទាំងអស់ធ្លាក់មកដល់ទេវតាធ្លាក់មកដល់មនុស្សទៅមកយ៉ាងណាហើយយើងរស់សេចក្តីសុខអារបៀបអញ្ចឹងស្រួលដែរយើងស្ដាប់ទៅវាអត់មានស្រួលសោះក៏ប៉ុន្តែវាហេតុអីបានជាព្រះអង្គស្រីមកដេចក៏សើចមកដេចក៏នៅតែត្រេកត្រោតាឃើញទេឃើញចេញអត់ទេឃើញអញ្ចឹងព្រមតែព្រះអង្គសម្ដែងកោនិហាសោកិមានន្តោនិច្ចំបច្ចលិតេសតេប៉ុណ្ណឹងក៏មិនតន្តទៀតយកតែពីរបាទណាយកមកកឹកបងលោកសន្តិវេនេះត្រូវភ្លើងមានរាគៈជាដើមឆេះឲ្យយ៉ាងទលោមជានិច្ចមកដេចក៏សើចមកដេចក៏ត្រេកត្រអាបើប៉ុណ្្នឹងបងបង្ហាញពីអីបង្ហាញពីទោសរបស់ឧបាទានខាយល់ទេនេះពីបាទប៉ុណ្ណឹងគឺព្រះអង្គបង្ហាញអំពីទោសរបស់ឧបាទានខណ្ឌបាទហើយកាលណាយើងមើលអត់ដឹងអត់អញ្ចឹងទេព
េលមានមើលរួចទៅមានតក់ស្លុតអីវាគាត់ថាបានតែមើលបល័យប្រែមើលបល័យប្រែវាអត់បានយល់គាត់តែតាមពិតព្រះអង្គបង្ហាញតោះរបស់ឧបាទានខណ្ឌហើយឧបាទានខណ្ឌហ្នឹងតោះឧបាទានខណ្ឌអ្នកណាអ្នកដែលយើងកំពុងគិតនឹងឯងកុំទៅសលឹងអ្នកណានោះឧបាទានខណ្ឌយើងនេះឯងអញ្ចឹងយើងដែលបានមកជាឧបាទានខណ្ឌនេះបានន័យថាអ្នកឯងត្រូវមកខំសម្លឹងឲ្យឃើញថាជាតោឃើញហើយយើងវាអត់គិតវារឿងសម្លឹងគិតទៅវាសប្បាយឲ្យតែមានអីផ្លែកចង់ទៅទៅមែននេះមែនអត់តែមានលឺស្អីឲ្យផ្លែកតិចចង់ទៅទៅចង់តែសប្បាយយល់តែតាមពិតព្រះអង្គទ្រង់សម្ដែងអំពីតោខណ្ឌរបស់យើងនេះដែលជាឧបាទានខណ្ឌទុកនេះវាឆេះរត់ឃើញរាគៈទោសៈមោហៈឃើញវាឆេះដែលមានអាការៈដល់វាឆេះទៅដោយរាគៈទោសៈនិងមោហៈដែលជាផ្លើវាចេញជាអាការៈយ៉ាងម៉េចដល់ទៅវាឆេះទៅដោយភ្លើងរាគៈទោសៈនិងមោហៈអញ្ចឹងឧបាទានខណ្ឌនេះវាចេញជាអាការៈយ៉ាងម៉េចមើលសលឹងខ្លួនឯងមើលមែនវាចេញអាការៈយ៉ាងម៉េចវាចេញអាការៈចាស់ឃើញទេអានេះវាឆេះហើយណាយល់វាចេញអាការៈចាស់បាទព្រឹកមិញព្រះអង្គបញ្ញាបញ្ចុះតោទាំងលោកគ្រូកាលលើកមុនឃើញសក់ខ្មៅឥឡូវសអអឃើញវាចេញអាការៈមកវាអីចុះវាឆេះរាល់ថ្ងៃវាឆេះរាល់ថ្ងៃហើយយើងណាយើងអត់យល់ធម៌របស់ព្រះអង្គឯងសតើសតើឯងលៀកថ្នាំក៏កុំតែលៀកថ្នាំនេះឈ្មោះថាឆេះដែរឆេះគេនៅតែឆេះអញ្ចឹងមានលើកលំចាណោះនឹងអូផពិចាស់ទៅវាចេញអាការៈអញ្ចឹងមិនឈឺមែនទេអានឹងឯងអាការៈរបស់ឆេះហ្នឹងត្រូវភ្លើងហ្នឹងដែលសមាលីឯងថាឃើញចង្អោតែឆេះមិនយីមិនរត់ដល់ចាស់ហើយយោអីចាស់ហើយឈឺអីឈឺធ្ងន់មែនតើមិនស្លាប់បាទឃើញហើយបើស្លាប់ទេគេទុកថ្វាយអង្គមតើគ្មានហួសពី3ថ្ងៃទេគេទុកទេហ្នឹងអានឹងឯងនឹងឯងដែលឈ្មោះថាឆេះណាព្រះអង្គចង់សម្ដែងទៅឧបាទានខណ្ឌ5នេះដែលផ្ទុកទៅដោយរាគៈទោសៈនិងមោហៈដូចភ្លើងនេះរមែងកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់វិលវល់នៅក្នុងវដ្តអសង្សារមិនមានទីបំផុត
នេះព្រះគាថានឹងមានន័យអញ្ចឹងណាលោកប្រជាកណាគេទុកអសច្ចៈហើយរឿងហ្នឹងបើសិនជាយើងមិនយកមកពិចារណាពិនិត្យពិច័យទេវាមានតកស្លឹកទេដែរវាមានតកសតអីមានតកសតអីវាតកសតទៅពេលដល់ដកចកាមន់ទេផុតពីនឹងគ្មានតកស្លុតទេទេបលោតដកចកាមន់មកហើយអ្នកខ្លះក៏តលពេកគេយកទៅធ្វើអាណាបាត់ទៅគេឃើញថាដុំសាច់នឹងកាចហើយបានពេកឲ្យសុបែកងសែហើយកងសែនេះអាយុអស់វាយ៉ាងច្រើនណាស់5ឆ្នាំយ៉ាងស្ទុះហើយមកតើហើយអីដល់បើអ្នកខ្លះស្លុតថ្លែនទៀតបាត់បានឆ្នាំរាប់ផងតែ3-4ខែទៅបដាឃើញនេះព្រះអង្គទ្រង់សំដែងនឹងតែប្រពន្ធនឹងឲ្យយើងស្ដាប់ឲ្យចេញនៅយល់នៅអត់នឹងជញ្ជិញនេះណាយើងយល់ឃើញថាអូព្រះអង្គបង្ហាញអំពីតោះតាចង្ក្រៃនេះអញ្ចឹងយល់វាមកទៀតដែរអត់ទេបងមកថាតមត់ថាតអត់យល់ទេក៏មិនតែវានៅតែខ្ញុំថាអត់យល់ខ្ញុំអត់យល់អាចាស់តែអាថ្មីខ្ញុំយល់តែនេះខ្ញុំអត់យល់តែអាចាស់តែតែអាថ្មីខ្ញុំយល់ទៀតហើយអាថ្មីមកចាស់ទៀតណាចុះវាឆេះទៅរហូតវាឆេះទៅរហូតប៉ុន្តែស្អាតយល់ណាឃើញទេកាលណាយើងស្ដាប់យល់អ្នកគ្រូកាលណាយើងស្ដាប់យល់ឧបាទានខណ្ឌនេះជារបស់ដែលកើតមកហើយត្រូវវិនាសទៅវិញចឹងដោយភ្លើងរាគៈទោសៈនិងមោហៈអញ្ចឹងឃើញទោសវាអញ្ចឹងមែនណាកាលណាឃើញទោសវាដល់រាប់ណាដូចវាមានសន្ទុះអីវាពុះសេរយើងភ័ក្រយើងចេញពីអានឹងអញ្ចឹងយល់ណាអ្នកគ្រូឧទាហរណ៍មកថាយើងដឹងថាស្វាមីយើងនឹងយើងធ្លាប់ឃើញថាជាយគណីស្វាមីក្នុងអធិដ្ឋានព្រះអង្គសម្ដែងស្រីឯងក៏ថាខ្ញុំក៏មកនិយាយស្រីដល់មិននិយាយប្រុសម្ដងនឹងឯងតកថាលោកសម្ដែងយគណីខ្ញុំសម្ដែងយសាណែបើយើពីដើមយើងស្រឡាញ់ណាស់ព្រោះថាវាដូចមនុស្សដូចគ្នាមែនចា៎នឹងចាត់ដៃគ្នាមកបាទចុះលោតថ្ងៃណាមួយឃើញប្តីយើងជាយកឃើញជាយកកិច្ចតកមនុស្សហត់ឈាមទាំងស្រស់អញ្ចឹងបើឃើញសេចក្តីពិតអញ្ចឹងឃើញតោះ
របស់ស្វាមីអញ្ចឹងនៅស្រឡាញ់ទៀតបើកូនតែឃើញបើកទ្វារង៉ែតចូលមកដើមទ្រូងនេះវាចំញើអស់មែនទេគឺភាពស្រឡាញ់បាត់អស់រលីមែនទេយ៉ាងណាយ៉ាងនឹងមួយឬក៏ឧទាហរណ៍មកថាយើងរត់ត្រីដល់តែដាក់រត់គ្រប់អូលើវាក៏ជោគផងទឹកព្រោះរើវិញទៅអានឹងដឹងទៅតូចដូចកថោធម្មមែនទេអូតែនេះអូអូបុកធម្មដល់តែលោកចាប់វឹកបានប្រប៉ិនចាប់មកចំដៃវឹកដល់តែលើកឡើងផុតពីទឹកមកត្រាកក3ចន់អានឹងមិនអឺមីយើបើប្រលែងទៅវាដេញតាមទឹកអញ្ចឹងយ៉ាងម៉េចចាប់យកនឹងចាប់ឲ្យជាប់មកមានពលឹងពលះល្អឡើងមកដល់លើកោកទៅទួលណាមួយ1 2 3មួយគឺថាកវែងឯងវល់ទៅតែម្ដងមែនណាហើយពួកកវែងវល់ហើយនៅនឹងទៀតឬរត់នៅរត់ចេញយល់ទេគ្រូឧបាទានខណ្ឌ5នេះណាដែលយើងស្ដាប់នៅធម៌របស់ព្រះអង្គគឺយើងស្ដាប់ឲ្យឃើញតោរបស់ឧបាទានខណ្ឌបើយើងអត់ឃើញតោទេកុំអើតែយើងនឿយណាយវាអត់មានអីភ័យចេញទេវាតល់តែឃើញតោតាប់ដល់នេះណាហោអានឹងបាទទី1ទី2វាបានសេចក្តីថាចឹងដល់តែបាទទី3អន្តការេណេអោណាធិបតិបੰងអ្នកកវេសថាព្រះអង្គទ្រង់សម្ដែងមកថាយើងអ្នកទាំងឡាយដែលត្រូវសេចក្តីងងឹតយ៉ាងនេះតែងងឹតហ្នឹងគឺវាអត់ដឹងមែនទេអាងងឹតដែលថាយើងពីវាស្រឡាញ់ងប់ជប់ជាមួយនឹងឧបាទានអខណ្ឌ5ត្រេកត្រអាលអីទាំងអស់ហ្នឹងបើអ្នកទាំងឡាយត្រូវសេចក្តីងងឹតរូបរឹតអញ្ចឹងមិនដូចក៏មិនទៅស្វែងរកប្រទីយល់អញ្ចឹងអាងងឹតនៅក្នុងទីនេះងងឹតដោយឯងអវិជ្ជាជឿងកែព្រះអង្គសម្ដែងងងឹតទៅដោយអវិជ្ជាក៏ប្រតែអត់ដឹងថាអវិជ្ជានឹងនៅត្រង់កន្លែងណាទេនៅក្នុងគ្រូព្រះអង្គសម្ដែងមកថាអូការេនេអូអូណាភិគឺអ្នកទាំងឡាយបើត្រូវងងឹតរូបរៀបរិតយ៉ាងហ្នឹងគឺអវិជ្ជាហ្នឹងអ
កូនឯងគេដាក់កន្តិសែងអីមកសោះយាយនិយាយទៅវាហូរមកឲ្យអត់នឹងខ្លួនអត់ទេសំដែងធម៌របស់ព្រះអង្គនៅតែសុបាយសំដែងជាមើលតាំងខ្ញុំខ្ញុំវិញជាងបូនរ៉ែបន្តិចអីណាបូនរ៉ែហ្នឹងយើងចាត់សិកដែរព្រះអង្គទោះសំដែងបើថាបើនេះឯងត្រូវងងឹតគឺអវិជ្ជារូបរិទ្ធយ៉ាងណាមិនដឹកក៏មិនទៅរូបតិរូណាបើអត់ដឹងតែងងឹតគឺអវិជ្ជារាល់ថ្ងៃវាអត់ដឹងហ្មងណាឃើញទេវាអត់ដឹងហ្មងរាល់ថ្ងៃអត់ដឹងខ្លួនតែកំពុងតែអវិជ្ជារូបអត់ទាំងដឹងផងនោះឃើញទេរាល់ថ្ងៃនេះពេលភ្ញាក់ឡើងស្អីកើតឡើងចេះពេលភ្ញាក់ឡើងស្អីកើតឡើងនេះគ្រូដាវីមីតើភ្ញាក់លោតើភ្ញាក់ពីដំណេកមកស្អីកើតឡើងណាខ្ញុំទៅភ្ញាក់កើតឡើងខ្ញុំទៅកន្លែងបន្ទប់ទឹកអញ្ចឹងហ៎មែនទេភ្ញាក់កើតឡើងគឺទ្វេរវិថ័យកើតយល់អើតើភ្ញាក់អ្វឹបណាយើងសង្កេតមើលតើទ្វេរវិថ័យហើយកើតនោះមែនទេតើទ្វេរវិថ័យទាំងអស់នេះទាំង6នេះចប់ទៅដោយខ្សែអីមើលមើលចប់ទៅដោយខ្សែអីទ្វេរទាំងទ្វារិវិថី6ដែលយើងភ្ញាក់ពីដេកមកវឹបឡើងណាតើទ្វារិវិថីទាំង6នេះជាប់តដល់ខ្សែអីបាទជាប់តដល់អវិជ្ជាអវិជ្ជានិវរណានាតណ្ហាសង្ខយោជិនាទ្វារិវិថីរបស់យើងសពថ្ងៃនេះចំពោះទ្វារិវិថ័យដែលយើងជាអ្នកអត់ប្រតិបត្តិទេយើងគ្រាន់តែបានជាអ្នកមកចូលក្នុងពុទ្ធសាសនាស្ដាប់ធម៌ស្ដាប់ការសមាធិសិលអីដល់ត្រៃសណគមក៏ប៉ុន្តែទ្វារិវិថ័យនេះជាប់តដោយអវិជ្ជានិងតណ្ហាសួរថារឿងនឹងអ្នកណាអ្នកកាន់ពុទ្ធសាសនាដឹងខ្លះអ្នកណាដែលអ្នកកាន់ពុទ្ធសាសនាដឹងថាទ្វារិវិថ័យនេះទាំង6នេះជាប់ទៅដោយអវិជ្ជានិងតណ្ហាយល់ទេយ៉ាងដោយសារជាប់ទៅដោយអវិជ្ជានិងតណ្ហាអវិជ្ជាជាទំនប់តណ្ហាជាគ្រឿងរូបរឹតយ៉ាងនេះឯងបានជាការបន្តក
ក្នុងភពថ្មីទៀតរមែងមានយ៉ាងនេះឃើញទេឃើញបងបងត្រង់សំដែងអស់អាប់ហ្មងយល់ទេចា៎ដែលមានភពថ្មីតតតតទៅណាដោយសារអីដោយសារវាជាប់អវិជ្ជានិងតណ្ហាហើយវាជាប់តាំងពីណាមកវាជាប់តាំងពីអតីតមកព្រោះពួកពិជាតមុនយើងមានបានមកលះបងឯងយល់ទេចា៎ភិកចាអ្នកកាន់ពុទ្ធអសាសនាអត់ទទួលស្គាល់កន្លែងនឹងឯងភិកច្រើនតាមដែលខ្ញុំតាំងពីចូលមកកាន់ពុទ្ធអសាសនាមកអត់មាននរណាដែលដឹងរឿងនឹងឯងបើមើលបានតែឲ្យដឹងគឺអត់ដឹងហើយតើបានចូលក្នុងពុទ្ធសាសនាដឹងតើពីរឿងអញទៅព្រះនិព្វានដឹងហើយអាត្រង់ជាប់ទៅដោយអវិជ្ជាដែលជារនាំងតណ្ហាជាគ្រឿងរូបអត់ដែលទទួលស្គាល់ថាខ្លួនឯងជាប់ទេអត់ដែលទទួលស្គាល់ទេជើបានវាសុបាយណាស់ហ្នឹងឬអត់សុបាយណាស់ហ្នឹងមកពីអត់ដឹងដូចជាព្រះអង្គសម្ដែងអំពីសត្វដើកអញ្ចឹងសត្វដើកពីបុរាណចេះតែមកប្រាប់មកថាណែអ្នកទាំងឡាយអ្នកឯងកុំទៅកាន់អាវាសមនុស្សឲ្យសោះកុំចូលទៅក្នុងដែនរបស់មនុស្សឲ្យសោះមានដើកមួយនឹងបានលឺអញ្ចឹងហើយនេះអារបស់ណាគេហាមវាចូលចិត្តធ្វើណាតែគេមិនហាមដូចមិនតាន់បានគិតទេលោតែគេហាមអើចុះល្មិចបានតែគេហាមគេមើលទៅឡែកហ្នឹងធ្វើទៅមកមែនទេដោយកពើអធន់យើងត្រាប់តែលឺតែក៏ប្រធានណាលោកគ្រូមិនហាមមុនចេញទៅអញទៅហើយណាមិនដឹងគេទៅប្រមាណថ្ងៃប្រមាណថ្ងៃគាត់ទៅហាមអាកន្លែងនេះអាកន្លែងបន្ទប់ហ្នឹងកុំទៅឲ្យសោះណាកុំចូលឲ្យសោះណាអង្ការតន់ហាមមានតែគិតអីដល់ទៅលោហាមចង់បាត់ហើយចឹងបែរមនុស្សយើងវាយ៉ាប់អញ្ចឹងដល់លោកគ្រូទៅបាត់ទៅអីចុះនៅក្នុងនឹងវាស្អីបានជាលោកគ្រូហាមឲ្យចូលអញ្ចឹងតែអវិតកៈនោះវាចេះទៅសាកមើលទៅទៅមើលសាកមើលទៅវាស្អីទៅមើលនឹងមានអីចូលទៅមើលចូលទៅមើលមានអីមានកពីក្រាំងគាថាគេថាមួយចំនួនហ្នឹងបើថាភេវនីវុបទៅលោតទៅក្នុងចិត្តលោតទៅក្នុងទឹកដូងហ្មងកើតជាកពើតែបើសិនណាវាមានវាមានវាមានដំណោះដល់ស្រ័យមួយតែណាយំបោះទៅវាយអាក្បាលកពើហ្នឹងមកជាមនុស្សមនុស្សវិញទិញតលចាំ
នេះក្រៅរឿងឯណាបើខ្ញុំលើកឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ដល់ទាំងចាំទៅបបួលគ្នាគ្នាប្រភេទព្រឹកអាក្វេងក្វេងនេះទាំងអស់ហើយជាមើលណាអញអញតែធ្វើទៅជាកពើបាទអញ្ជឿវាមិនដែលណាមនុស្សទៅជាកពើអឺឯងមិនជឿតទៅកែងតលេដល់មានអីលុតជគង់ថ្វាយបំណំដល់លោកគ្រូហើយអធិដ្ឋានចិត្តវិញសោតរាវសោតបិចសោតមិនយកប្រាប់ឯងគាត់ទៅលោកទៅយកទៅយកទៅធ្វើអីងក់ខ្ញុំហើយខ្ញុំក៏នឹងនិយាយប្រាប់ឯណាឯមានអីសោតបុកទៅលោតទឹកក្ដូងវាផុសចេញមកក៏ពើបបិនណាបបិនណែហើយក៏ពើនឹងមានតូចគេហៅទូកឯងទូកអីទេបបិនទូកដោមានគេហៅទូកដោអញ្ចឹងឯងបិនទូកមានអីផុសកុះទឹកក្ដូងអាកូនសិស្សក្មេងៗមិនឃើញកពើអាណាយំបោះទៅវាយវាមានប្រាសចេញមែនទេហើយប្រាសចេញខ្លួនឯងខំគោះទឹកថាយំបោះមកវាយអញមានរហៀនចូលនេះគ្រូហៀនចូលដែរអូយមែនទេហៀនចូលហើយនេះឲ្យតោះគោះពី3ថ្ងៃកពើរហូតតែកពើរហូតយ៉ាងណាចំពោះរឿងអ្វីដែលព្រះអង្គហាមនឹងគឺយើងចូលចិត្តទៅអើទៅធ្វើណាស់នឹងចឹងសត្វលោកទាំងឡាយវាជាប់ទៅដោយអវិជ្ជានឹងតណ្ហាដែលជាអតីតអត្តភេយល់អញ្ចឹងអ្វីៗទាំងអស់ឥឡូវនេះជាផលរបស់អីជាផលរបស់អតីតអធិគឺអវិជ្ជាមែនទេអវិជ្ជានិងសង្ខារបាទលើកមកអវិជ្ជាមានតណ្ហាទៀតណាលោកញ៉ាណាអញ្ចឹងកាលណាវាជាផលរបស់អវិជ្ជានិងតណ្ហាអញ្ចឹងអាទ្វារិវិធ័យនោះវាជាប់ទៅដោយអវិជ្ជានិងតណ្ហាដែរចុះឯចុះបទវិរិវិធ័យនឹងជាមហាកុសលតែអកុសលដែលនៅក្នុងទ្វារិវិធ័យនឹងវាជាប់ទៅដោយអវិជ្ជានិងតណ្ហាដែរវានៅតែជាប់អញ្ចឹងណាគ្រូកុសលនឹងវាកុសលនឹងវានៅតែជាប់អវិជ្ជានិងតណ្ហាព្រោះសនំវាដោយសារមានអវិជ្ជាជានឹងតណ្ហាមកកន្លែងនឹងយល់បានទេដូចតែភិកច្រើនអត់ទទួលស្គាល់កន្លែងហ្នឹងបងណាស្ដាប់បានទេបងណាណាណយើងយើងនិយាយមកថាយើងកំពុងទៅធ្វើបុណ្យប្រកបដោយបញ្ញាតែត្រង់ដែលអវ័យដែលកើតនៅក្នុងទ្វារវិថីជាប់ទៅដោយអវិជ្ជានឹងតណ្ហាយើងអត់ទេតែពេលជាប់ទៅដោយអវិជ្ជាណាតណ្ហាបើជាប់ទៅដោយអវិជ្ជានឹងតណ្ហាអញ្ចឹងអាបុណ្យដែលយើងធ្វើហ្នឹង
អញ្ចឹងវាទៅរੂអីបំនឹងទៅរੂអីបំទៅរੂភពនឹងកុសលទៅរੂភពនឹងបើចប់ទៅដោយអវិជ្ជានិតណ្ហាវាទៅរੂព្រះនិព្វានយ៉ាងម៉េចកើតយល់ទេអញ្ចឹងមកពីបំកុសលយើងធ្វើចប់ទៅដោយអវិជ្ជានិតណ្ហាណាបានជាព្រះអង្គទ្រង់សម្ដែងមកតបបតិបੰងអ្នកកវេសថាហេតុអ្វីបានអ្នកឯងមិនទៅស្វែងរកនៅប្រទីបគឺបញ្ញាបញ្ញានៅក្នុងទីគឺអីគឺលោកប្អូនរានលោកថាទីជាសត្តវិជ្ជាបញ្ញាចិន្តាវិជ្ជាបញ្ញានិងភាវនាវិជ្ជាបញ្ញាត្រូវហើយបតិបੰងនៅក្នុងទីនេះវិជ្ជាដែលជាបតិបនៅក្នុងទីនេះហេតុអីបានព្រះអង្គប្រើជាពាក្យបតិបព្រោះប្រតិបនេះពន្លឺវាកំចាត់បងនៅសេចក្តីងងឹតបតិបនេះណាគឺញាណឋានៈវិបស្សនាឡើងទៅណាអត់មែនជាញាណនៅក្នុងកុសលឯណាណីទេសូម្បីតែយើងធ្វើទានប្រកបដោយបញ្ញាក៏ដោយគាត់ប្រតែអត់ហៅថាបតិបੰងទេអត់ហៅថាជាញាណទេពីព្រោះវាចាប់ទៅដោយអវិជ្ជានិងតណ្ហាស្រាប់បាននេះយ៉ាងអញ្ចឹងអរិយមេត្តាប្រកបដោយអង្គ8ប្រការព្រះអង្គទ្រង់សម្ដែងបញ្ជាក់ទៅលើកន្លែងណាអញ្ចឹងអរិយមេត្តាប្រកបដោយអង្គ8ប្រការព្រះអង្គបញ្ជាក់អត់នៅត្រង់ជញ្ជនៈណាត្រង់ជញ្ជនៈគឺបតិបੰងអ្នកកវេសថាឃើញទេនេះគឺព្រះអង្គបង្ហាញអរិយមគ្គប្រកបដោយអង្គ8ប្រការនេះបតិបੰងអ្នកកវេសថាឃើញគឺឃើញយើងឃើញថាអូគេថានេះតាមពិតព្រះអង្គជំរុញឲ្យយើងទៅប្រតិបត្តិតាយល់បតិបੰងអ្នកកវេសថានេះឯងជាអរិយមគ្គប្រកបដោយអង្គ8ប្រការហេតុអីបានជាព្រះអង្គយកបតិបੰងអ្នកកវេសថាជាអរិយមគ្គប្រកបដោយអង្គ8ប្រការថាជាបតិបពីព្រោះផ្លូវនឹងគឺផ្លូវទៅណាល្អមានតែកុសលដែលទៅកាន់ព្រះនិព្វានទេបានជាបញ្ញានឹងបានអាចហៅថាបតិបੰងបានបើកុសលដតៃទៀតដែលអត់មានដំណើរទៅកាន់ព្រះនិព្វានទេអត់ហៅថាជាបតិបੰងបានទេយល់ក្រែងនឹងឯងអ្នកកាន់ពុទ្ធសាសនាមិនសូវដែលបានមកពយល់គ្នាត្រង់ក្រែងនឹងឯងយល់បាននេះនេះមីតិចព្រោះកុសលនេះឋានៈវិបស្សនានេះឋានៈសតិប្បដ្ឋាននេះគឺជាផ្លូវទៅកាន់ព្រះនិព្វានហើយទៅកាន់ព្រះនិព្វានអញ្ចឹងបញ្ញាដែលទួជាបតិបវែងដែរបើភ្លឺហើយមានវែងហើយ
មែនទេហើយបើសិនជាមានដំណើរទៅដល់រហូតដល់ព្រះនិព្វានតើឧបាទានខណ្ឌមិញនឹងដែលវាឆេះទៅលោមិញទៅឲ្យភ្លើងរាគៈទោសៈនិងមោហៈជានិច្ចនឹងមានអាការៈកើតមកចាស់ឈឺស្លាប់បន្តបន្តបន្តតទៅបើទៅដល់ព្រះនិព្វានហើយយ៉ាងម៉េចរលត់មិនមានសេះសោះឃើញទេព្រះអង្គបង្ហាញអំពីសัพឧបាទិសេសនិព្វានគេស្ដាប់ធម៌របស់ព្រះអង្គគេស្ដាប់គេយល់អញ្ចឹងគេស្ដាប់យល់អញ្ចឹងបានជាគេវាធ្ងន់មកក្នុងការប្រតិបត្តិឃើញទេស្ដាប់ទៅព្រះអង្គបង្ហាញអំពីទោសរបស់ឧបាទានខណ្ឌដែលព្រះអង្គប្រាប់ពាក្យលោកសន្និវេសហើយព្រះអង្គបង្ហាញអំពីផ្លូវអរិយមគ្គប្រកបដោយអង្គ8ប្រការដែលមានវិបស្សនាជាខាងដើមចូលលេងយ៉ាងហើយញៀនដែលជាវិបស្សនានេះញៀនដែលជាវិបស្សនានេះជាញៀនឃើញអីដឹងអីញៀនវិបស្សនាដែលជាបតិបង្គនេះណាដែលព្រះអង្គបង្ហាញមកនេះជាញៀនអីមែនអឺអានឹងណាជាញៀនមួយដែលចូលទៅដល់សភាវៈបរមៈមុនបងវាមិនតន់ទៅដល់ព្រះនិព្វានទេមិនតន់ដល់ព្រះនិព្វាននេះវាត្រូវចូលមកដល់បរមៈញៀនហ្នឹងយល់ហ្នឹងគឺជាតួបញ្ញាមួយដែលចូលទៅដល់សភាវៈបរមៈហើយបរមត្តធម្មតាបរមត្តកើតនៅណាឃើញគេដូចខ្ញុំថាអញ្ចឹងពេលភ្ញាក់វឹកស្អីដែលកើតឡើងមិនធ្វើរវិថៃហើយធ្វើរវិថៃកើតឡើងមកមានទាំងសង្ខារធរដែលជាប់ទៅដោយអវិជ្ជាមិនអញ្ចឹងអញ្ចឹងទាំងអស់នឹងសតិជាការកើតឡើងរបស់សភាវៈបរមត្តអញ្ចឹងដើម្បីទៅស្គាល់អំពីបរមត្តដើម្បីចូលទៅដល់បរមត្តយើងមិនទៅមើលទៅទ្វារវិថីណាអញ្ចឹងបានការប្រតិបត្តិនៅក្នុងពុទ្ធសាសនាគេប្រតិបត្តិតាមទ្វារវិថីដូចនេះហើយទៅមើលទ្វារវិថីទ្វារវិថីប្រមាណ6ហើយចូលម្ដងមើលម្ដង6ហ៎ម្ដង1មួយមែនទេរួម6ចូលមើលអា6ជើមកអា1មួយហ្នឹងគឺទ្វារវិថីណាគឺទ្វារវិថីណាដែលជាបច្ចុប្បន្នកំពុងតែប្រាកដមានយោនិសោមនសិការៈប្រកបទៅដោយអ្នកវិបលាស់ធ្វើຕົកក្នុងចិត្តត្រង់ក
្វីរវិថីដែលកំពុងប្រកាសជាបច្ចុប្បន្នឃើញយល់អញ្ចឹងនឹងនិយាយថាព្រះសម្មាសម្ពុទ្ធមែនជាសាសនាមួយដែលអត់មានហេតុអត់មានផលទេណាជាសាសនាមួយដែលយើងអាចធ្វើបានគឺយើងទៅសម្លឹងទៅទ្វារវិថីណាមួយដែលកំពុងប្រកបតែទ្វារវិថីនឹងកើតពីយើងមែនមានទ្វារវិថីណាមួយកើតពីយើងដែរអត់សុទ្ធតែកើតឡើងប្រជុំទៅដោយការតតែងរបស់បច្ចាមែនទេអត់ទ្វារវិថីដែលជាបច្ចុប្បន្នទ្វារវិថីនឹងពេលដែលកើតឡើងហើយប្រជុំទៅដោយសភាវៈអីដោយទ្វារវត្ថុអារម្មណ៍និងវិថីចិត្តមែនទេដោយទ្វារដោយវត្ថុដោយអារម្មណ៍និងដោយវិថីចិត្តចំពោះរឿងបញ្ចទ្វារវត្ថុត្រូវមាន2ជានិច្ចចក្ខុវត្ថុនិងហេតុទយវត្ថុតាមបញ្ញទ្វារគឺចក្ខុវត្ថុឬក៏សោតវត្ថុឬក៏កាយវត្ថុនិងហេតុទយវត្ថុតែបតាមโนទ្វារមានតែមួយគឺហេតុទយវត្ថុបើអត់មានហតយវត្ថុទេទ្រោះទ្វារវិថីកើតមកពីណាមែនទេវាមានធម៌មួយចំនួនមានប្រមាណដូចជា42ដួងអានឹងវាអត់ចាំបាច់ហតយវត្ថុទេតែវាអាចកើតឡើងបានតែវាបានមកកើតជាមួយយើងនឹងសាលារៀននេះទេវាកើតនៅក្នុងអរូបប្រព្រំឯណោះអានឹងអត់មានហតិយវត្ថុតែគង់នឹងកើតឡើងបានយល់ទេចា៎ហើយដល់តែទ្វារវិថីវាចេញជាទ្វារតែជាវត្ថុចេញជាអារម្មណ៍ចេញជាវិថីចិត្តមកផងឲ្យយើងសលឹងទីណាពិចារណាមើលតែមានយើងតែអត់ដល់សលឹងចុះសលឹងឡើងទៅវាបានត្រឹមតែជារូបធម៌មួយនាមធម៌មួយយល់អញ្ចឹងមុនដំបូងថាទៅសំឡឹងឲ្យដឹងការពិតដោយសភាវៈលក្ខណៈឥឡូវនេះវាមកទល់ជាមួយនឹងរូបធម៌មួយនឹងនាមធម៌មួយដោយវិជ្ជាមានបញ្ញាដល់តែបានជាវិជ្ជមានបញ្ញាទៅយើងយកយោនិសោមនសការៈកលិចឲ្យវិចេញអំពីវិជ្ជមានបញ្ញាមកឲ្យតកលិចផុតមកវិចូលទៅក្នុងលក្ខណៈជាបរមត្ថយល់និងជាធាតមិនដឹងនិងជាធាតដឹងយល់បានហ
ឯធៀបដឹងនឹងធៀបមិនដឹងនេះមិនយោនិសោមនេសការៈស្គាល់ទេវាតតបញ្ញាបានស្គាល់អញ្ចឹងយោនិសោមនេសការៈនេះញ៉ាំងបញ្ញាឲ្យកើតតើតនបញ្ញានឹងឯងដែលគេនេះស្គាល់ធៀបដឹងនឹងធៀបមិនដឹងរបស់រូបធម៌ណានាមធម៌បញ្ញានឹងឯងដែលគេហៅថាវិបាសនាបញ្ញាហើយបញ្ញាដែលហៅថាវិបស្សនានឹងឯងដែលដើរតួជាសម្មាទិដ្ឋិដែលបញ្ញានឹងដើរតួសម្មាទិដ្ឋិលះបងឯងឃើញទេមានមិច្ឆាទិដ្ឋិកើតឡើងបានណាអត់ហើយបញ្ញានឹងឯងដែលជាសម្មាទិដ្ឋិនោះវាដើរតួជាវិជ្ជាបតិបੰងមិញហ្នឹងមនុស្សក៏អ្នកមានស្វ័យរោគបតិដើម្បីឃើញតើដើម្បីបំភ្លឺតើនេះបតិបੰងនឹងឯងដែលជាតួវិជ្ជាហើយកាលណាវិជ្ជាកើតយ៉ាងម៉េចតើវិជ្ជាវាត្រូវបាត់បង់ដំណើរនេះមែនទេបើអវិជ្ជាបាត់បង់ហើយចេះអតណ្ហានោះឃើញទេវាបាត់បង់ដែរអញ្ចឹងឫសគល់របស់វត្តដាក់ដែលជាអវិជ្ជានិងតណ្ហាហ្នឹងគណៈដែលវិបស្សនាកើតវាបាត់បង់ដែរបាត់បង់អញ្ចឹងគណៈនឹងសួរថាយើងមានដំណើរទៅរកវត្តដាក់ឬក៏យើងដំណើរទៅរកព្រះនិព្វានទៅរកព្រះនិព្វានមកពីយើងលះបង់នៅក្រសែអវិជ្ជានិងតណ្ហាយល់បានឃើញទេហើយកណ្ណាអវិជ្ជានិងតណ្ហាយើងលះបង់បានហើយអញ្ចឹងយើងគិតថាវិបស្សនាជាខណ្ឌ5ដែលមានរូបជាទីអាស្រ័យតែនៅក្នុងខណ្ឌ5នោះខណ្ឌអីជាពូជវិញ្ញាណគឺជាខណ្ឌ5វិញ្ញាណជាពូជនៅសល់ខណ្ឌ4ជាអីជាស្រ័យក៏ប៉ុន្តែខណៈនឹងអវិជ្ជានឹងតណ្ហាអត់អញ្ចឹងមានទឹកដែរយល់អញ្ចឹងមានន័យថាពូជនឹងពូជអត់ទឹកស្រែនឹងស្រែអត់ទឹកអញ្ចឹងវាមានផលកើតដែរដូច្នោះការប្រភពក៏មិនមានរូបប្រភពក៏មិនមានអរូបប្រភពក៏មិនមានអញ្ចឹងតែមាននៅណាទៅប្រកបចូលទៅចិត្តព្រះនិព្វានហ្នឹងឯងយោសសកបាទីស្រីសកនិព្វានហ្នឹងយើងក៏ថាជានិរោធអរិយសច្ចៈបានហ្នឹងគឺច្បាស់ហើយលោកចាបើអត់មានបានជាច្បាស់នៅនិរោធអសច្ចៈទេមិនអាចហៅថាសកឧបាទីស្រីសកនិព្វានទេហ្នឹងឃើញទេអញ្ចឹងបើយើងដឹងថាព្រះអង្គបង្ហាញអរិយមគ្គប្រកបដោយអង្គ8ប្រការអញ្ចឹងព្រះអង្គបង្ហាញអំពីអរិយមគ្គប្រកបដោយអង្គ8ប្រការអញ្ចឹងអញ្ចឹងយើងត្រូវយកមកប្រតិបត្តិតាមដែរប្រតិបត្តិតាមអញ្ចឹងបានជាធម្មានិជានិងកមន្តិនេះ
កាលណាកើតឡើងហើយរមែងញាំងឆន្ទៈឲ្យកើតឆន្ទៈឆន្ទៈនៅក្នុងការប្រតិបត្តិកាលណាឆន្ទៈនេះមានការប្រកើតឡើងហើយអញ្ចឹងអតុលាសិក្ដីប្រឹងប្រែងព្យាយាមក្នុងវិបស្សនាដែលអាចឃើញនៅអនិច្ចំទុក្ខំនិងអនត្តាកើតឡើងយល់ឬក៏យ៉ាងហើយកាលណាឃើញមិនទៀងជាទុក្ខអត់ឃើញមិនទៀងឃើញជាទុក្ខជាអនត្តាស្គាល់ច្បាស់ថាឧបាទានខាននេះមានទុក្ខដែរច្បាស់អញ្ចឹងនឿយណាស់ដែរនឿយណាស់ការនឿយណាស់នេះឯងដែលភៈបុគ្គលដែលឃើញច្បាស់ហ្នឹងទៅចិត្តព្រះណាស់ព្រះយល់បានទេលោកគ្រូនឹងមកាថារបស់សុមាលីណាគឺយើងត្រូវឆ្លិចឆ្លីថាតែព្រះអង្គទ្រង់ប្រកាសអរិយមគ្គប្រកបដោយអង្គ8ប្រការនៅត្រង់ភិញ្ញាណណានៅត្រង់អត្តកលែងណានៅត្រង់បាទណាកាលណាយើងរស់ឃើញហើយឈ្មោះតែយើងយល់ប្រអស់របស់ព្រះអង្គហើយបើសិននេះយើងត្រឹមតែចេះតែអានបល័យប្រែទេអត់ទេការយល់នឹងអត់ដឹងហើយបើមិនយល់ផងទៅរកធ្វើអីកើតបត់យល់មែនទេចំណោទនឹងមើលទៅវាមិនដឹងវាមិនដឹងជាស្អីផងអង្គុយនឹងធ្វើមិនទៅវាមានបៀមបិចនឹងឯងហើយនឹងលួចមើលគេមែនទេព្រោះយើងមើលបងយល់យើងចូលនៅពុទ្ធសាសនាដូចគ្នាអញ្ចឹងជាដកអីក៏ដោយប្រសូតណាក៏ដោយត្រូវមើលថាតើព្រះអង្គបង្ហាញនៅអរិយមគ្គប្រកបដោយអង្គ8ប្រការនៅត្រង់កន្លែងណាខំប្រឹងតើណាខំប្រឹងយួរមកវឹកហាត់ពិនិត្យវិច័យរឿយរឿយទៅចេះដូចគ្នាយល់ដូចគ្នាគ្មានអ្នកណាក្រន់បើជឿអ្នកណាទេវានៅលើថាយើងយកប្រអស់របស់ព្រះអង្គមកពិនិត្យវិច័យដែរឬអត់កាលណាយើងរកឃើញអឺ solution នឹងចេញមកគឺប្រកាសប្រងចារិយតនៅត្រង់ពាក្យណានៅត្រង់កន្លែងណាយល់ទេខ្ញុំលើកយ៉ាងខ្ញុំលើកពន្យាប្រាប់យ៉ាងមโนវិតកៈនេះតាំងឡើងហើយអំពីអត្តភាពនេះលែងទៅនៅចិត្តដូចជាកុមារចងបន្លាយក្អែកតើព្រះអង្គទ្រង់សម្ដែងប៉ុណ្ណឹងព្រះអង្គទ្រង់ប្រកាសអរិយមគ្គប្រកបដោយអង្គ8ប្រកាសនៅត្រង់កន្លែងណាកាលណាយើងអត់រៀនយកទៅគិតទេនៅអញ្ចឹងនៅតែអត់ដឹងអញ្ចឹងតើតើរៀនគិតអញ្ចឹងណាអឺមេមោយើងនេះវាចេះតែរែកហ្នឹងបងចា
របៀបដូចដើមឈើទៅយើងចេះតែស្រោចទឹកស្រោចទឹកទៅវាចេះតែពើខៀវរហូតតែបើយើងអត់ស្រោចទឹកទេមុខអាយមុខទឹកក្រហមណាគូក្បាលយើងអញ្ចឹងកាលណាយើងអត់យល់រៀនគិតទេវាចេះតែស្ពតទៅស្ពតទៅស្ពតទៅអញ្ចឹងបានអ្នកខ្លះដល់វាស្ពតគូក្បាលយូរទៅដល់ពេលចាស់មែនតែនទៅវាទៅជាវងវងវែងវាទៅជាវងវែងភ្លេចកូនទៅចៅអស់កូនចាអានឹងមកពីអីមកពីគាត់មិនទន្លោកគូក្បាលហ្នឹងស្រោចទឹកអាស្រោចទឹកហ្នឹងគឺរៀនគិតហ្នឹងឯងគឺគិតហ្នឹងឯងឥឡូវយើងអ្នកគ្រូតាវីក្ដីសមាលីក្ដីខ្ញុំឯងឥឡូវហ្នឹងវាគ្មានរមានរបានអីទៅរួចទេអ្នកគ្រូខំប្រឹងមិនគួរឲ្យលែងទៅរួចដែរយល់ក៏ប៉ុន្តែយើងយល់ប្រអស់របស់ព្រះអង្គយល់មករៀនគិតចំណេញទាំងបំផងចំណេញទាំងការចម្រើននៅបញ្ញាផងហើយនឹងអាចយកមកប្រតិបត្តិមិនខុសមិនខុសយកបានទេគូចាអូអត់វែងទេលោកចាបើវែងមិនបើពិចារណាសិតដល់បញ្ញាបញ្ញាបាទមានហេតុផលច្រើនទៀតវាមានមាន1នឹងនេះស្រាប់បានអីចឹងបងស្រីអើយលោកបងគេរៀបចំដំណើរទៅហើយនោះអញ្ជើញទៅបានសេចក្តីសុខសប្បាយបងតាមផ្លូវនឹងមកមកភ្នំពេញមានម្នាក់ដែរតើនឹងមានម្នាក់ដែលគេចង់ស្ដាប់ដែរតើរឿងនេះអីចឹងយល់បានណាចឹងខ្ញុំវិញឆ្ងាយស្រ័យបំភ្លឺនឹងគឺចង់ឲ្យតែពីយល់អំពីរឿងអរិយមគ្គប្រកបដោយអង្គ8ប្រការចឹងនិមន្តសមាលីអ្នកប្រជាសំនួរយល់ហើយបាទយល់ហើយអូខេថានឹងព្រះអង្គតម្លៃទោសរបស់ឧបាទានខណ្ឌហើយនឹងនឹងព្រះអង្គប្រាប់ផ្លូវនឹងលម្អបត់ដើមលម្អបត់កណ្ដាលលម្អបត់ចុងប្រកាសនៅព្រហ្មចរិយធម៌ដែលព្រមតដោយអត់នឹងខ្ជិញជាអ្នកបរិសុទ្ធពេញលេងបរិបោនៅក្នុងដែរលម្អបត់ដើមបានដល់អីព្រោះលម្អបត់ដើមវាចូលក្នុងអរិយមគ្គនឹងជួនកាលព្រះអង្គទ្រង់សម្ដែងអំពីសិលទៅជាបត់ដើមជួនកាលព្រះអង្គទ្រង់សម្ដែងសមាធិទៅជាបត់កណ្ដាលជួនកាលក៏ព្រះអង្គទ្រង់សម្ដែងបញ្ញាទៅជាបត់ចុងចឹងទៅចា៎យល់ទេចា៎
វាមានវាមិនមានតែមួយយ៉ាងទេវាច្រើនយ៉ាងនឹងលើមានបញ្ហាអីទៀតត្រូវសាកសួរនិមន្តកូនចាញ់ចាញ់ក៏សមាលីសំណួរនឹងយល់មែនតើនេះណាណាបើយើងយល់ថាបគាថានឹងព្រះអង្គទ្រង់សម្ដែងអំពីផ្លូវទៅកាន់ពេលនេះពេលអញ្ចឹងបគាថាដល់ដតីទៀតផ្សេងពីនឹងឬក៏វាដូចគ្នាដូចតែគ្នាវាដូចតែគ្នាដល់តនេះហ្នឹងហ្នឹងមានសំណួរអីត្រូវសាកសួរទៀតគាត់ចាស់មានអឺមកយកមីក្រូបគាលោកចំបីនៅបត័យរតនឹងសូមធ្វើនៅគិរវកិច្ចចំពោះករណាគុណចាស់ជាភារៈគ្រប់ព្រះអង្គហើយនឹងសូមចម្រើនពរជាយងជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់នឹងសូមចម្រើនពរគោធម្មបណ្ឌិតពីរូបស្មារភាពបានមកក្នុងតែដកភាកទី29នៅក្រុងនៅក្នុងនេះគឺព្រះអង្គសម្ដែងចំពោះឲ្យខែមដូចតែបត់ឈ្មោះខែមៈព្រោះខែមៈសោតហ្នឹងឲ្យសម្ដែងថាដែលថាកម្មដល់លិមកណាមានផលដៅតាពួកជនពាលអត្រញ្ញាមានខ្លួនដូចជាសត្រូវតែមិនប្រតិតធ្វើនៅកម្មដល់លិមកនោះបើគាត់ធ្វើកម្មណាហើយតែនឹងដាច់អាហើយមិនដៅតាមក្នុងខាងក្រោយឬបកលមានសេចក្តីត្រេកអរមានចិត្តល្អទទួលផលនៃកម្មណាកម្មដែលបកលធ្វើហើយនោះជាកម្មប្របីបកលដឹងនៅកម្មណាដែលជាប្រយោជន៍ដល់ខ្លួនត្រូវតែធ្វើនៅកម្មនោះជាមុនឲ្យហើយអ្នកប្រាជ្ញដែលមានប្រាជ្ញាមានសេចក្តីប្រឹងប្រែងមិនត្រូវធ្វើកម្មដោយគំនិតដូចជាអ្នកបរទេសឡើយកន្លែងហ្នឹងគ្រូស្មាឲ្យសុំសួរថាបុគ្គលដឹងនៅកម្មណាដែលជាប្រយោជន៍ដល់ខ្លួនត្រូវធ្វើកម្មនោះជាមុនឲ្យហើយកន្លែងហ្នឹងគ្រូកន្លែងហ្នឹងអ្នកប្រាជ្ញដែលមានប្រាជ្ញាមានសេចក្តីប្រឹងប្រែងមិនត្រូវធ្វើកម្មដោយគំនិតដូចអ្នកបរទេសឡើយកន្លែងហ្នឹងគ្រូហើយមួយទៀតអង្គសម្ដែងថាអ្នកបរអ្នកបរទេសតែលះបង់ផ្លូវស្មើលះបង់ផ្លូវធំចេញហើយបោឡើងលើផ្លូវមិនស្មើវិញដើម្បីបាក់ផ្លូវរទេះហើយសញ្ចប់សញ្ចឹងយ៉ាងណាមិញឯបកលខ្លៅតែកិច្ចចេញអំពីបកសលធរហើយប្រកបតាមអកសលធរវិញក៏រំលែកតទៅមកនៃមកចុកហើយសញ្ចប់សញ្ចឹងដូចជាអ្នកបរទេសបាក់ផ្លូវរទេះយ៉ាងនោះឯងអញ្ចឹងថាដូចជាបកលដែលដូចថាកិច្ចចេញអំពីផ្លូវបកសលធរហើយតបតាមអកតធវិញកន្លែងហ្នឹងគ្រូកន្លែងពីរចំណុចហ្នឹងគ្រូពណ៌លេខប្រហែលលោកចាកំពណ៌នៅក្នុងបត្រៃដកលេខ154គ្រូ154ខែមកខែតោតអ
វែងណាហ្នឹងតាតាតាពីគេថាគ្រូបាយពីលោកប្អូននេះលោកជួយខែតវិប្រលោកប្អូនលោកព្យាយាមប្រែព្រះតកថាលោកគ្រូធម្មាចារ្យឲ្យសម្រាប់ចម្រើនលោកប្រែព្រះតកថា54បាច់ដក់លេខ29បាច់ដក់29បាច់ដក់ខ្មែរយើង29ប៉ុន្តែតពណ៌153ហ្នឹងហើយជួយចាំអានឲ្យលោកអ្នកស្ដាប់លោកចាប់សិក្ដីបានសិនព្រះអង្គទ្រង់សម្ដែងថាកម្មដលាមុខណាអញ្ចឹងធ្វើកុសលឬធ្វើអកុសលមានផលក្ដៅផ្សាពួកជនពាលឥតប្រាជ្ញាមានខ្លួនដូចជាសត្រូវប្រមែងប្រព្រឹត្តធ្វើនៅកម្មដល់លាមកនោះអញ្ចឹងយើងថៃសេចក្តីទីនឹងតើលោកអូនកម្មដល់លាមកណាដែលមានផលកដៅផ្សាពួកជនពាលឥតប្រាជ្ញាមានខ្លួនដូចជាសត្រូវរមែងប្រព្រឹត្តធ្វើនៅកម្មដលាមកនោះអញ្ចឹងកម្មដលាមកនេះអ្នកណាអ្នកធ្វើបុគ្គលពាលឬក៏បុគ្គលឬក៏បណ្ឌិតអញ្ចឹងបងប្អូនបងបង្ហាញថាកម្មនឹងមានតែបុគ្គលពាលទេដែលធ្វើដែលធ្វើដែលធ្វើហើយកម្មនឹងមានផលក្តៅក្តៅផ្សារណាស់អញ្ចឹងបងប្អូនរកឃើញទេទំព័រ153ខេមសោទី2អើតន្ត្រាំលោកប្អូនប្រោសិនហើយបានព្រះអង្គទ្រង់សម្ដែងថាបុគ្គលធ្វើកម្មណាហើយតែងក្តៅតាមក្នុងខាងក្រៅឬក៏បុគ្គលមានមុខទឹកទឹកដោយទឹកភ្នែកស្រែកយំទទួលផលនៃកម្មណាកម្មដែលបុគ្គលធ្វើហើយនោះមិនប្រប្រីទេអញ្ចឹងរឿងកម្មនេះបង្ហាញជាកម្មដល់លិមោផងមែនទេបង្ហាញអំពីផលផង
ធ្វើនៅកម្មណាដែលផលហ្នឹងវាហុចឲ្យមកបានត្រឹមតែក្តៅផ្សាក្នុងកាលជាខាងក្រោយព្រះអង្គទ្រង់បញ្ជាក់ថាណាយបុគ្គលមិនគួរធ្វើនៅកម្មនោះទេឃើញទេព្រះអង្គបញ្ជាក់អញ្ចឹងណាមិនគួរធ្វើនៅកម្មនឹងទេចឹងកន្លែងដែរអូនរកឃើញហ៎ហ្នឹងជើញរបស់ណាសូមគោរពអរគុណលោកគ្រូសូមអរគុណគុណចាស់ដែលបានរតនីណាខេមសូត្រក្នុងសង្យុត្តនិកាយទី10លេខ29ក្នុងអត្តកថាលោកអត់ខៃអីច្រើនប្រមាណបន្ទាត់ហ្នឹងព្រោះពាក្យពាក្យហ្នឹងយើងអាចគិតឃើញជីវិតរួនបានណាបាទបាទអញ្ជើញអញ្ជើញតាបងអញ្ចឹងក៏សូមក្តីអនុញ្ញាតដើម្បីបានឱកាសចូលរួមទៅតាមនៃដែលពុទ្ធអង្គទ្រង់ប្រាស់សំដែងណាតាក់ទងជាមួយនឹងបទខាងដើមណាកម្មដល់លីមួកណាមានផលក្តៅផ្សាពួកជនពេលឥតប្រាជ្ញាមានខ្លួនដូចជាសត្រូវរំលែងប្រព្រឹត្តធ្វើដល់កម្មដល់លីមួកនោះអាចក្តីប៉ុណ្ណេះក៏ណាជាងក៏បីយល់ថាកម្មដែលមានផលក្តៅផ្សាហ្នឹងមានតែទុច្ចរិតកម្មហ្នឹងកម្មដែលញ៉ាំងផលឲ្យជាទុកហ្នឹងវាមានតែទុច្ចរិតឬក៏ថាអកុសលអកុសលកម្មទាំងឯងហ្នឹងហើយអកុសលកម្មដែលសម្រេចទៅបានហ្នឹងដូចលោកគ្រូជំនះបារតនាមិញអញ្ចឹងគឺមានតែជនពីលទាំងឯងហើយតាមនៃពុទ្ធអង្គហ្នឹងក៏ព្រះអង្គប្រាស់សម្ដែងថាជនពីលទាំងដែរហ្នឹងជនពីលនេះគឺជាបុគ្គលដែលធ្វើនៅប្រយោជន៍ទាំងពីរឲ្យវិនិច្ឆ័យមកថាជនពីលណាពីលលក្ខណ៍ហ្នឹងដែលថាញ៉ាំងនៅប្រយោជន៍ទាំងពីរហ្នឹងឲ្យវិនិច្ឆ័យប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដតីមួយនេះបន្តក្នុងគម្ពីរព្រះអភិធម្មព្រះអង្គសំដែងតកតងជាមួយនឹងអវិជ្ជាណាជាឈ្មោះនៃធម៌ដែលគប់3បាននៅធម៌ដែលមិនគួរបានអវិជ្ជាហ្នឹងធម៌ដែលគប់3បាននៅធម៌ដែលមិនគួរបានត្រូវបានន័យថាអវិជ្ជាហ្នឹងរមែងឲ្យបានតែទុច្ចរិតទេឯសុចរិតមិនបានទេនៅលើខៃក្នុងគម្ពីរព្រះវិធមអញ្ចឹងនៅក្នុងន័យហ្នឹងគឺដូចយើងជ្រាបស្រាប់ណាដូចក្នុងបឋមបទនេះក៏ឃើញពុទ្ធអង្គសំដែងដែរត្រង់ថាដូចជាដើមរុស្សីឬក៏ដើមចេក
ដែលចេញផ្លែហើយតែងសម្លាប់នៅខ្លួនណាសម្លាប់នៅដើមណាហ្នឹងហើយយ៉ាងណាមិញបុគ្គលពេលហ្នឹងឯងគឺថាមានខ្លួនឯងជាសត្រូវទៅត្រូវត្រង់ណាត្រូវត្រង់ធ្វើខ្លួនឯងហ្នឹងឲ្យវិលិះហ្នឹងហ្នឹងធ្វើអ្នកដទៃឲ្យវិលិះហ្នឹងហ្នឹងគឺឈ្មោះថាជាសត្រូវហើយហើយសំខាន់គឺខ្លួនឯងហ្នឹងឯងមិនខុសអីពីសេចក្តីដូចលោកគ្រូបានរតនាអធិប្បាយក្នុងពគាថារបស់អ្នកគ្រូសាក់សួរខាងដើមទេតែត្រង់នេះទេថាខ្លួនហ្នឹងវាអត់បានស្គាល់ណាខ្លួនឯងហ្នឹងឲ្យបានទៅតាមសេចក្តីពិតទេក៏រមែងញ៉ាំងនៅទុច្ចរិតហ្នឹងឲ្យកើតឡើងញ៉ាំងនៅអកុសលហ្នឹងឲ្យកើតឡើងឯកតណាអកុសលកើតឡើងហើយអកុសលនឹងឯងដែលដុតខ្លួនឯងនឹងតទៅគ្រប់តែជាតិរទីបំផុតគ្មានហ្នឹងដុតបំផ្លាញខ្លួនឯងហ្នឹងហើយបុគ្គលមានមុខទៅទឹកដោយទឹកភ្នែកប្រែយំទទួលផលកម្មណាកម្មដែលបុគ្គលធ្វើហើយនោះមិនប្រប្រៃទេតែហ្នឹងក៏ព្រះអង្គហាមមិនឲ្យធ្វើដូចប្រាប់ហ្នឹងថាបើធ្វើទៅវាលំបាកខ្លួនឯងទេហ្នឹងហើយហើយមុខហ្នឹងទៅទឹកដោយទឹកភ្នែកទេខំធ្វើអីប៉ុន្តែបុគ្គលពៀលក៏ធ្វើក៏ធ្វើណាក៏អត់ដឹងឯងក៏ធ្វើណាប៉ុន្តែដល់ព្រះអង្គប្រាប់ថាបើកម្មនឹងវាឲ្យផលក្តៅផ្សាយអញ្ចឹងតើអ្នកក៏បីធ្វើអីបានប្រយោជន៍អីណាហើយបុគ្គលណាធ្វើកម្មណាឲ្យមិនក្តៅតាមក្រោយឬបុគ្គលមានសេចក្តីត្រេកអរមានចិត្តល្អទទួលផលនៃកម្មណាកម្មដែលបុគ្គលធ្វើហើយនោះជាកម្មប្រពៃបុគ្គលដឹងកម្មណាដែលជាប្រយោជន៍ដល់ខ្លួនត្រូវធ្វើកម្មនោះជាមុនឲ្យហើយអ្នកប្រាជ្ញដែលមានប្រាជ្ញាមានសេចក្តីប្រឹងប្រែងមិនត្រូវធ្វើកម្មដោយគំនិតដូចអ្នកបរទេសឡើយហ្នឹងហើយរឿងអ្នកបរទេសនៅក្នុងជាដកនៅក្នុងអបណ្ឌកជាដកមានរឿងអ្នកបរទេសហ្នឹងគេប្រាប់ថាផ្លូវស្រួលខាងនេះផ្លូវនេះផ្លូវលំបាកយ៉ាងទៅគាត់អត់ស្ដាប់គាត់ទៅតាមផ្លូវលំបាកទៅក៏ណាស់ទៅណាហ្នឹងហើយអីក៏បាក់ផ្លូវបាក់អីទៅលេះដល់ទីដៅអីចឹងទៅហ្នឹងព្រះអង្គលើកជាឧបមាមកដើម្បីឧបមាទៅនៅក្នុងរឿងនេះការដែលបុគ្គលដែលដឹងថាកម្មណាដែលធ្វើទៅវានាំឲ្យក្តៅផ្សាហើយកម្មណាដែលធ្វើទៅញ៉ាំងឲ្យចិត្តនឹងត្រេកអររីករាយសុខកើតឡើងឲ្យដឹងថាកម្មណាគួកម្មណាគួហ្នឹង
ទៅរົບទីក្តីទៅណាបាទអញ្ចឹងនៅក្នុងនៃប្រសូតហ្នឹងគឺព្រះអង្គប្រកាសសម្ដែងហ្នឹងគឺដើម្បីឲ្យដឹងថាហ្នឹងហើយទុច្ចរិតបាបហ្នឹងគឺត្រូវលះបង់ណាណាណាហើយកុសលសុចរិតត្រូវចម្រើនហ្នឹងហើយហើយមិនមែនត្រូវតែចម្រើនប៉ុណ្ណឹងទេគឺទីបំផុតទេគឺព្រះអង្គសម្ដែងនៅរហូតដល់ទៅការផ្ដាច់នៅការបន្តទៅនៃខណ្ឌនេះព្រោះអីព្រោះនៃដីខាងក្រោយហ្នឹងគឺព្រះអង្គសម្ដែងថាអ្នកបរទេសតែងលះបង់ផ្លូវស្មើលះបង់ផ្លូវធំចេញហើយបរឡើងផ្លូវមិនរៀបស្មើរមែងបាក់ផ្លូវរទេសហើយជញ្ជប់សញ្ជឹងយ៉ាងណាឯបុគ្គលវងខ្លៅតែងគេចចេញពីកុសលធម៌ហើយប្រព្រឹត្តតាមអកុសលធម៌វិញក៏រវេងដល់នៅមាត់មច្ចុបហើយជញ្ជប់សញ្ជឹងដូចអ្នកបរទេសបាក់ផ្លូវរទេសយ៉ាងនោះឯងនឹងគឺព្រះអង្គប្រាស់បន្តែងកុសលហ្នឹងគឺថាកុសលរហូតដល់ទៅលោកុត្រកុសលបាទព្រោះអីព្រោះកុសលដែលនៅជាលោកយៈហ្នឹងក៏នៅតែក្នុងនៃដូចជាបុគ្គលបាក់ផ្លូវរទេសដូចគ្នាទេនៅសិជប់សញ្ជឹងដូចគ្នាទេព្រោះអីព្រោះលោកសន្និវិសហ្នឹងដូចគេថាខាងដើមអ្នកគ្រូម៉ាលីលើករមែងត្រូវភ្លើងឆេះយ៉ាងហ្នឹងណាណាទៅបីថាទៅកាន់ទីណាណាក៏នៅតែឆេះអញ្ចឹងវាអត់រួចអំពីភ្លើងហ្នឹងទេព្រោះអីព្រោះភូមិទាំងអស់ហ្នឹងវាជាភូមិដែលអនុស័យហ្នឹងវាបានវាបានន័យថាវាបាននៅភូមិហ្នឹងអនុស័យថាភូមិមិលដ្ឋៈហ្នឹងគឺថាគេលេះហ្នឹងវាបាននៅភូមិទាំងអស់ហ្នឹងជាទីតាំងរបស់ខ្លួនណាអញ្ចឹងវាមិនរួចទេមិនអាចរួចបានទេគេថាតែលោកកុត្រកុសលណាណាអាហ្នឹងបានឈប់សញ្ជប់ចិញ្ចិនណាអញ្ចឹងគឺគ្រប់នៃមកក៏បើយើងសរុបឲ្យខ្លីមកទៀតគឺថាបាបមិនក៏បីធ្វើហ្នឹងបន់ក៏បីចម្រើនហ្នឹងនេះប៉ុណ្ណឹងឯងខ្លីចឹងទៅហើយបន់ហ្នឹងក៏សរុបមកទាំងលោកយៈទាំងលោកុត្រៈចឹងណាទៅប៉ុណ្ណឹងគណៈដៃភូមិលាធៈព្រោះវានៅក្នុងអំណាចនៃអនុស័យហ្នឹងប៉ុន្តែក៏ព្រមថាបើបន់ហ្នឹងក៏វាអាចរួចទីអបាយមួយរយៈអីចឹងទៅហ្នឹងប៉ុន្តែយើងបានជួបប្រពុទ្ធសាសនាហើយប្រឹងអញ្ចឹងទៅមិនថាប្រឹងតែបន់ទីលោកយៈអីក៏ប្រឹងថែមទៅទៀតទៅឲ្យបានរហូតដល់ទៅលោកុត្រៈទៅបើមិនជាបានណាប៉ុន្តែបើមិនបានទេក៏អាហ្នឹងវាទៅតាមសមត្ថភាពរបស់យើងទៅប៉ុន្តែត្រូវតែទៅហើយព្រោះផ្លូវទៅមានដំណើរផ្លូវដែលត្រូវទៅនឹងមានណា
ហើយផ្លូវដែលត្រូវទៅមានហ្នឹងផ្លូវណាគឺសតបឋាន4ហ្នឹងឯងដែលជាផ្លូវហ្នឹងព្រោះជាបុព្វភៈនៃអរិយមគ្គប៉ុណ្ណាហ្នឹងហើយលោកគ្រូសំដែងមិញពីរស់ប្រាប់ថាដែលយើងអាចសម្លឹងបាននេះចាប់ផ្ដើមពីភ្ញាក់ឡើងពីសម្រាកពីសម្រានមកស្អីដែលកើតនឹងមានតែទ្វារវិថីចិត្តនឹងដែលកើតឡើងហ្នឹងផ្ដើមឡើងគឺទ្វារវិថីហ្នឹងឯងបើទ្វារវិថីអត់កើតឡើងទេហ្នឹងឯងមានចូលក្នុងដៃហ្នឹងដូចជាខែមកខែមកដែលបធ្វើបន់ដែលថាបើតំតំគ្រូតំបัฒនាកើតចិត្តណាស់ណាឲ្យមានរូបស្អាតហើយឲ្យមានគេដែលថាមានការស្រឡាញ់ចូលចិត្តណាព្រោះថានេះតំនៃការធ្វើបន់បัฒនាទាំងឲ្យគេស្រឡាញ់ចូលចិត្តហ្នឹងនៅក្នុងកសលហ្នឹងឬថាវាអាចទៅជាកសលវាទៅជាកសលប៉ុន្តែអាគណៈចិត្តដែលគិតអញ្ចឹងវាអាចទៅជាបទុះជាមួយកសលហើយគ្រូចិត្តណាអាកសលវាអាចបទុះជាមួយកសលបានអត់បើតើជាថាអត្តភាពនឹងបានធ្វើបុណ្យហើយកើតជាមនុស្សហើយប៉ុន្តែដូចជាមានដូចថាអកុសលវាទាញមកគ្រូវាទាញឲ្យមានការស្រឡាញ់ហើយរហូតដល់ប្រកបអសធម៌ហ្នឹងគ្រូវាអាចទៅជាអកុសលនិងកុសលវាទៅជាដូចជាបៀតបៀនគ្នាគ្រូវាអត់ឲ្យបានបកលបានຕົកទាំងឲ្យអាចកាន់រក់ថែមទៀតគ្រូអាចទៅជាអញ្ចឹងគ្រូក្នុងន័យហ្នឹងអត់ទេអត់ទៅបៀតបៀនអីទេអានេះរឹតអកុសលវាឲ្យឡែកចឹងទៅគាត់ថាវាកើតចិត្តប្រាថ្នាណាចង់បានយ៉ាងម៉េចយ៉ាងម៉េចទៅតាមតែការចង់បានចឹងទៅប៉ុន្តែកុសលដីឡែកមកកសែរបស់កុសលចឹងទៅប៉ុណ្ណឹងវាមិនទៅបៀតបៀនអីឲ្យធ្លាក់នរកអីទេអាហ្នឹងវាកុសលបើកុសលឲ្យផលហើយវាត្រូវតែជាសុខហើយប៉ុណ្ណឹងហើយបើថាអកុសលឲ្យផលអាហ្នឹងជាទុកចឹងទៅគឺក្រណថាតំណើនឹងវានៅកុសលឬអកុសលអញ្ចឹងវាមិនអាចធ្វើនៅសង្សារវត្តនឹងឲ្យដាច់បានទេយើងគិតមើលទៅសូម្បីតែព្រះអរិយបុគ្គលថ្នាក់ខាងក្រោម3ខាងក្រោមហ្នឹងហើយក៏នៅតែអន្ទូលរោភពដដែលហ្នឹងចឹងហើយបានជានៅក្នុងព្រះសាសនានេះព្រះអង្គត្រាស់សម្ដែងអំពីសមណៈមាន4ពួកហ្នឹងណាហើយសមណៈទី4ហ្នឹងឯងដែលពិសេសពិសាលត្រង់ថាជាព្រះអរហន្តហើយគឺថាបានផ្ដាច់នៅក្រសែនៃសង្សារវដ្តរបស់លោកមិនមានការកើតតទៅទៀតហ្នឹងជាធម្មតាគឺថាបើនៅជាប្រតិជននៅតែប្រាថ្នាខ្លាធ្វើបុណ្យចង់បាននេះចង់បាននោះអីអញ្ចឹងទៅវាប្រាថ្នាបុណ្យដែលប្រាថ្នាហ្នឹងវាអត់ប្រព្រឹត្តទៅដើម្បីចិញ្ចាអំពីវត្តដាក់វានៅតែវត្តដាក់គៀមនីកុសលអញ្ចឹងទៅប៉ុណ្ណាអញ្ចឹងឯងបានជាយើងធ្វើកុសលហ្នឹងវាត្រូវអមទៅដោយសតបដ្ឋានបប្រតិបត្តិហ្នឹងណាដែលត្រូវមានការកំណត់ដឹងទៅនៅក្នុងកិច្ចការងារដែលខ្លួនធ្វើនឹងដោយលោកគ្រូសំដែងមិញអញ្ចឹងគឺថាមានតែទ្វារវិថីដែលប្រកាសឡើង
គ្រប់ពេលគ្រប់វេលាក្នុងឋានៈដែលយើងកំពុងដឹងខ្លួនហ្នឹងដូចឥឡូវហ្នឹងអញ្ចឹងមានឮសំឡេងអត់មានមើលឃើញរូបអត់ឃើញឮហើយឃើញឮហ្នឹងឃើញឮនៅឯណាតែឃើញតែឮហ្នឹងណាឃើញឮនៅឯណាណងឯងនៅក្នុងទ្វារវិថីហ្នឹងចក្ខុទ្វារវិថីសោតៈទ្វារវិថីហ្នឹងហ្នឹងឯងគិតទៅក៏មโนទ្វារវិថីទៅហើយអញ្ចឹងយើងបានសង្កេតយើងបានពិនិត្យមើលត្រួតមើលថាតើទ្វារវិថីហ្នឹងវាមានស្អីដែរតែកំពុងឮហ្នឹងកំពុងឃើញហ្នឹងយើងចាំហើយថាវាមានតែចក្ខុទ្វារវិថីតោតៈទ្វារវិថីឬក៏តែមโนទ្វារវិថីអីចឹងប៉ុន្តែបានសង្កេតមើលថាតើចក្ខុទ្វារវិថីដែលកំពុងកើតនោះវាមានស្អីណាវាមានយើងឬក៏វាមានតែត្រឹមតែរូបវាមានត្រឹមតែនាមដែលប្រកបឡើងតែនិយាយឡើងបើមានសភាវៈប្រកបអាហ្នឹងវាចូលទៅនៅក្នុងណាភាវនាវិយៈបញ្ញាហ្នឹងវាជាដំណើរផ្លូវដែលប្រព្រឹត្តទៅដើម្បីវិវត្តដាក់ចាវិវត្តដាក់ហ្នឹងកុសលទៅហើយបើអត់ទេមិនទៅកុសលមានណាឥឡូវកុសលមានប៉ុន្តែកុសលនឹងទៅណាវត្តដាក់មិនបានថាទៅវត្តដាក់តែមានចាប់រយតាប់ទេនឹងវាគាត់ដាក់ហើយតែកុសលមានចាប់រយតាប់តចុះដូចក្នុងកុសលកម្មបត្តិដល់ក្នុងនេះនៃភាវនាវាមានសិលអមានទៀនមានសិលមានភាវនាក្នុងកុសលកម្មបត្តិដល់ហើយភាវនានឹងលោកយក3ឯងលោកយកថាស្ដាប់ធម៌បាទទេសនាសំដែងបាទហ្នឹងហើយហើយអីទៀតនឹងសមាទិដ្ឋិសមាទិដ្ឋិចាបាទ3អញ្ចឹងដែលយើងស្ដាប់ធម៌ហ្នឹងចូលទៅក្នុងភាវនាហ្នឹងដែរស្ដាប់ចាប់ព្រះអង្គចូលក្នុងភាវនាចូលភាវនាវិយៈបាទភាវនាវិយៈបច្ឆាវិយៈបុណ្យណោះសម្រេចបុណ្យសម្រេចដោយភាវនាណោះចាអញ្ចឹងអញ្ចឹងចម្រើនសតិបញ្ញាយើងអញ្ចឹងអេចម្រើនហ្នឹងវាភាវនាហ្នឹងហើយតែថាឥឡូវវាថាស្ដាប់ធម៌ហ្នឹងមិនមែនភាវនាហើយស្ដាប់យល់នៃអត្តគិញ្ញៈរបស់ព្រះអង្គនេះព្រះពុទ្ធាចារ្យស្ដាប់ចា៎ហើយគេស្ដាប់តែដល់ពេលវេលាយើងចារណាមកគិតមកឲ្យយល់ជំរៃក្នុងអត្តនឹងទៀតបាទចា៎ហើយស្ដាប់នឹងមានបានពិចារណាអត្តគឺក្តីដែរចាំស្ដាប់ដំបូងអត់តាំងនេះយើងចាំស្ដាប់ដល់យល់ពាក្យនឹងទៅបានយកមកពិចារណាគិតជំរៃបានចែកទៅជាចាភិមនិយចម្រើនបាត់តាមតទៅទៀតអញ្ចឹងអូអេគាត់ទៅ
ឥឡូវដូចយើងបានស្ដាប់ឲ្យដូចលោកគ្រូលោកមានប្រសាសន៍វិញអញ្ចឹងថាខណ្ឌនឹងកើតតាមណាថាកើតតាមគ្វាលវិថីនឹងយើងដឹងហើយហើយគ្វាលវិថីនោះមានប្រមាណថាមាន6ហើយគឺថាលឺសម្លេងនេះថាលឺអញ្ចឹងពេលដែលលឺសម្លេងនេះវិថីណាដែលកើតសោតគ្វាលវិថីយើងមកពិចារណាថាសោតគ្វាលវិថីនឹងមានស្អីខ្លះដែរឬក៏នៅតែយើងលឺអានឹងអស់ដោយដឹងឬក៏ដោយចាំនិយាយមកអស់ដោយដឹងខ្លួនឯងឬក៏ចាំនិយាយមកអត់ទេដឹងខ្លួនឯងថាអត់មានបើដឹងខ្លួនឯងអត់មាននឹងគឺសតវិថាវិបស្សនាចាឲ្យតែដឹងអញ្ចឹងណាឲ្យតែដឹងថាអត់មានយើងអ្នកលឺទេអត់ចាមានតែមានតែណាមានមួយរូបដែលប្រកាសតាមទ្វារវិថីនឹងពេលនោះគឺសតវិថាវិបស្សនាហើយដឹងអញ្ចឹងអត់ដឹងថានឹងគឺសតវិថាបាសនាអត់អើបើអត់ដឹងមែនទេចឹងបើអត់ដឹងអត់មែនទេអានឹងចាំតាមថាអត់ថាតាមចាំអានឹងចាំពីជាប៉ុន្មានទេលោកគ្រូជាគ្រូទៀតអរគុណលោកគ្រូបងនឹងដល់ទៅវិលីហើយតែនៅក្នុងសោតនឹងចែកជា3សង្កាត់សង្កាត់ទី1បង្ហាញថាកម្មណាដែលឲ្យផលក្តៅក្រហាយណាក្តៅខ្លោចសាកម្មនឹងមិនប្របីទេនឹងសំដៅយកអកុសលកម្មណាកម្មណាដែលមិនអោយនៅសេចក្តីក្តៅក្រហាយទេមិនមានការសម្រក់ទឹកភ្នែកស្រែកទុញយំទួញអីទេកម្មនឹងគឺជាកម្មប្របីតែដល់ចំណុចទី3នេះព្រះអង្គទ្រង់សម្ដែងថាគល់ធ្វើនៅកម្មណាដែលជាប្រយោជន៍របស់ខ្លួនយើងមើលនេះនេះពាក្យទី3នេះវាត្រង់ឡើយហ្នឹងបុគ្គលធ្វើនៅកម្មណាដែលជាប្រប្រយោជន៍របស់ខ្លួនកប់បីធ្វើជាមុនឲ្យហើយកប់ធ្វើកប់បីធ្វើកម្មនឹងជាមុនឲ្យហើយកុំកប់បីធ្វើដោយគំនិតអ្នកបរតែឡើយនេះវិច័យជា3នេះណាឥឡូវគ្រូបងលោកខៃទៅតាមសភាពកម្មដែលជាអកុសលហើយនឹងកុសលហើយនឹងកម្មដែលជាប្រយោជន៍របស់ខ្លួនឯងវិញ
ព្រះអង្គត្រូវសម្ដែងថាកបីធ្វើកម្មនឹងជាមួយកុំកបីធ្វើដោយគំនិតជាអ្នកបរទេសឡើយអ្នកបរទេសនេះម្ដងបរផ្លូវស្មាម្ដងផ្លូវលកិតលកកនេះអ្នកបរទេសណាម្ដងផ្លូវធំម្ដងផ្លូវតូចយល់ទេចា៎ពេលណាបរផ្លូវលកិតលកកអានឹងដូចធ្វើកម្មដែរអក្រក់ដូចអកុសលកម្មពេលណាដែលបោះផ្លូវរៀបស្មារតីដូចជាអីដូចជាកុសលកម្មក៏ប៉ុន្តែវាចុះចុះឡើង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 យល់ទេចុះឡើងចុះឡើងចុះឡើងកាលណាចុះឡើងចុះឡើងអញ្ចឹងម្ដងស្មាម្ដងលកិតដកកម្ដងស្មាដបងកិតកកចាបាក់ផ្លូវនៅពេលណាពេលដល់ទេលកិតដកកហ្នឹងយល់ទេចាតែបងបង្ហាញបុគ្គលធ្វើកម្មណាដែលជាប្រយោជន៍របស់ខ្លួនកម្មដែលជាប្រយោជន៍របស់ខ្លួននេះវាអត់ម្ដងស្មាម្ដងមកលកិតរកកឯងវាស្មើទៅរស់រហូតយល់ទេវាចែកជាអញ្ចឹងចែកជា3អញ្ចឹងយល់អញ្ចឹងក្នុងកម្មនេះកម្មដែលជាកុសលនេះព្រោះមានអកុសលកម្មតើកុសលកម្មព្រោះមានអកុសលកម្មយើងរងឯដែលធ្វើបន់រងឯណាដោយសារនៅមានធ្វើអកុអកុសលឯបានយើងធ្វើបន់នឹងនោះយល់តែចំពោះរឿងបដិបទារបស់ព្រះអង្គនេះគឺជាកុសលដែលប្រព្រឹត្តទៅរស់ព្រះណាស់ពៀនអត់មករស់អកុសល់អីទៀតទេយល់អញ្ចឹងបានជាកាលណាយើងធ្វើនៅកម្មណាកម្មនឹងជាប្រយោជន៍របស់ខ្លួនជាប្រយោជន៍នោះគឺបានដល់សតបតិមិណាណាបានដល់សតបតិមិណាបងបន្ថែមណាត្រូវធ្វើជាមុនឲ្យហើយគេទៅធ្វើមុនបានកុំធ្វើនៅកម្មឲ្យដោយគំនិតអ្នកបរទេសឡើយអ្នកបរទេសជួនកាលអាស្មារនឹងវាអត់ស្រួលណាវាត្រូវចុះណាវាចុះរអារកែបរកកយល់ទេយ៉ាងម្ដងឡើងពីលកិតលកបទៅស្មារចុះពីអាស្មារមករកកែបរកកអញ្ចឹងម្ដងកុសលម្ដងអកុសលបើម្ដងកុសលម្ដងអកុសលអញ្ចឹងបាក់រទេះបាក់រទេះនៅកន្លែងណាអ្នកធ្វើអកុសលនេះភ្លាក់នៅរោអបាយភូមិដោយសារអកុសលហ្នឹងឯង
យល់ទេគូចាចាប់អារម្មណ៍ព្រះលោកគ្រូថាកសលមានព្រោះតាមប្រការដោយកសលបានព្រោះមានព្រោះតាមក្រៃមានអត្តាបានចាំយើងនិយាយមកផ្នែកការកសលនៅក្នុងកូនខ្លួនវិញបដិបត្តិដែរការព្រះតាពីមានដោយសារមានទេពីគណាតម្រង់ទៅរូបព្រះនិព្វានអីគឺអត់វិលត្រឡប់មកធ្វើវិញទេឬអកុសលអីនោះជាកុសលរហូតអានឹងបានជាប្រយោជន៍របស់ខ្លួនអញ្ចឹងបានជាខ្ញុំចេះតែនឹកខំមើលឆ្លិចឆ្លីរួចចំណុចណាដែលបង្ហាញថាព្រះអង្គប្រកាសព្រមចរិយាធម៌កលែងណាអរិយមគ្គប្រកបដល់អង្គ8នេះតែកាលណាយើងរស់ឃើញត្រឹមត្រូវហើយកំណត់យើងគឺត្រូវទៅមកយល់ទេចាហើយកាលណារួមឃើញទេវាអត់យល់អញ្ចឹងកុសលដែលយើងធ្វើដល់ថ្ងៃដោយអត់ប្រព្រឹត្តតាមបដិបទារបស់ព្រះអង្គទេកុសលនឹងក៏តែជាកុសលដែលវាជាការផ្លាស់ពីអកុសលតែប្រហែលនឹងឯងឲ្យវាទៅជាស្អីក៏វាមិនទៅដែរវាគង់នឹងទៅរកអកុសលដូចអ្នកបរតែម្ដងឡើងម្ដងចុះអញ្ចឹងលោកញ៉ាតែឲ្យការទៅតែមកកើតទៅកសលគ្រូព្រោះកសលມັນខគ្រូធ្វើកសលទៅថាពោជាដំតុងអញ្ចឹងហើយប្រាថ្នាឲ្យបានជារូបស្អាតឲ្យមានគេស្រឡាញ់ច្រើនតែពេលអានិសង្ឃហ្នឹងវាកើតឡើងតែពេលក្នុងអត្ថភាពហ្នឹងវាក៏ដូចថាគេដូចថាមានអញ្ចឹងគេរត់តាមអីចឹងគ្រូដាច់ឲ្យសម្ដេចឲ្យថាដាច់កាមេអញ្ចឹងចុះអាការធ្វើបុណ្យហ្នឹងវាមិនខុសប្រាថ្នាកើតអញ្ចឹងវាកើតជារិះកៈកើតឡើងទៅវាមិនខុសថាបុណ្យនេះបុណ្យប៉ុន្តែអាបាបហ្នឹងមិនក៏វាទៅឲ្យធ្លាក់នរកអញ្ចឹងគ្រូព្រោះថាប្រពន្ធនៅកោតស្នារបស់យើងអញ្ចឹងគ្រូដូចតែយើងប្រាថ្នាអញ្ចឹងវាមិនទៅគ្រូវាកើតតែចេះព្រោះចាយើងធ្វើបុណ្យយើងចម្រើនចិត្តយើងអធិដ្ឋានចិត្តយើងតម្កល់ចិត្តតែជាប់តាក់ទិនជាមួយនឹងវត្តដាក់លះបងនៅអ្វីត្រូវការវត្ថុនោះវិញបងត្រូវសំដែងអញ្ចឹងលះបងនៅអ្វីឲ្យនៅអ្វីត្រូវការរបស់វត្ថុនោះមកវិញវត្ថុណាដែលមាននៅក្នុងវត្តដាក់អ្នកដែលឲ្យទានត្រូវការរបស់នៅវត្តដាក់មកវិញបានសម្រេចអញ្ចឹងគុណចាស់បានសម្រេចចាស់តែអ្នកនឹងវានៅក្នុងតែវត្តដាក់អត់មានចេញទៅរូបព្រះនិព្វានបានទេយល់នឹងយើងត្រូវឲ្យដឹងចឹងណាគុណចាស់អញ្ចឹងកុសលនឹងវាឲ្យផលអញ្ចឹងដែលយើងរាល់ថ្ងៃនឹងរូបសម្លេងក្លិនរសផលិតភ័ណ្ឌរបស់យើងរាល់ថ្ងៃអត្តភាពរបស់យើងបានមកពីណាបានមកពីបងគាត់តែឈឺឈឺទុកលុយគេលួចមែនទេមានកូនកូនអត់ស្ដាប់តែនឹងរឿងឯងវាលេលំជាមួយនឹងផលរបស់អកុសលហ្នឹងអាហ្នឹងហើយពេលទុកលុយសំតិចម្ដងតិចម្ដងដល់ទៅបើកមើលអស់រលីង
អូយសុបាយចិត្តដល់គេលួចនឹងសុបាយចិត្តដែរក្តៅក្រហាយវាកើតឡើងណាអេក្តៅក្រហាយនឹងជាកុសលអកុសលអញ្ចឹងម្ដងកុសលម្ដងអកុសលគេមិនយល់ទេព្រះអង្គសំដែងមិនយល់ទេអ្នកគេធ្វើនៅកុសលណាដែលជាប្រយោជន៍របស់ខ្លួននេះប្រយោជន៍របស់ខ្លួនមានតែកុសលដែលប្រព្រឹត្តទៅកាន់ព្រះណាពីមានការចម្រើននៅវិបស្សនាជាដែលយល់បានទេចឹងយើងមើលអោយយល់អញ្ចឹងយូរយូរទៅយល់ហើយមុនដំបូងពិបាកបន្តិចដល់តែយើងរៀនធ្វើលំហាត់ក្នុងព្រះអង្គរបស់ព្រះអង្គយោទៅគាថាណាមួយមកសឹងតែមិនបាច់មើលអត្ថកថាក៏យើងចាប់បានដែរអូចាពីព្រោះអត្ថកថាលោកយល់តែដដែលហ្នឹងឯងយល់ទេអូចាអោតែយើងយោព្រះអង្គរបស់ព្រះអង្គមកធ្វើជាលំហាត់បញ្ចេញទៅមិនឲ្យដឹងថាតើព្រះអង្គទ្រង់សំដែងអរិយមគ្គប្រកបដោយអង្គ8ប្រការការប្រព្រឹត្តព្រហ្មចរិយធម៌នៅត្រង់កន្លែងណាដោយមិញសោតខេមសោតហ្នឹងគឺកុសលវាប្រពៃហើយកុសលហ្នឹងតែអកុសលអត់ប្រពៃទេតែចំពោះបុគ្គលដែលមានកម្មណាមួយដែលជាប្រយោជន៍របស់ខ្លួនត្រូវធ្វើឲ្យមុននេះហើយយល់ទេចឹងណាកុំធ្វើរបៀបដូចជាអ្នកបរតេអ្នកបរតេនឹងម្ដងកលប់ម្ដងស្មាម្ដងកលប់ដល់ស្មាចុះឡើងបាក់ផ្លូវតបទៅរករមាននៅនឹងឯងយល់ទេចឹងអញ្ចឹងកុសលរបស់យើងដែរមិនមែនជាកុសលប្រភេទនៅក្នុងភូមិ4ទេយើងធ្វើចេះទៅធ្វើទៅគង់តែគង់ឯណានឹងយើងធ្វើអកុសលទេរួចផុតទេយល់កើតតតកាននរោវាមិនកុសលទៅកាត់ឲ្យតកាននរោទេគឺអកុសលដែលយើងអត់តាន់ឆោធ្វើយល់អកុសលដែលយើងអត់តាន់ឆោធ្វើហ្នឹងតែវាឲ្យទៅនោះរោមកអំពីកុសលដែលយើងបានធ្វើនោះមិនបានមករៀបរៀងនៅអបាយភូមិបានទេវាគ្រាន់តែជាកុសលគណៈផ្លាស់ប្ដូរពីអកុសលទៅបានណាយើងវិញជិះយើងវិញអញ្ចឹងណាបងប្រាប់ឲ្យវាច្បាស់លាស់អញ្ចឹងរៀនគិតឲ្យមែនតើហើយកន្លែងណាយើងគិតរួចហើយគិតអត់ចេះយើងនៃសាកឆាយើងមានណែជួបគ្នាតាយើងមកលើកឆ្លិចឆ្លីអញ្ចឹងយូរយូរយូរទៅយើងមើលប្រកាថារបស់ព្រះអង្គគឺទៅតមកយល់ច្បាស់តែម្ដងនេះការយល់ច្បាស់នេះឯងដែលធ្វើឲ្យយើងធ្ងន់ក្នុងការប្រតិបត្តិអញ្ចឹងប៉ុណ្ណឹងណាសូមអនុមោទនីធុសាធុសាធុតើណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធាព្រះធម៌ព្រះសង្ឃព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូនោះ
អិទ្ធិវោបញ្ញាមេតាបេតោនាងញាតីនាងហតោសុគិតាហតោញាតយោតុងបញ្ញាបតាចេនេភីយាសោកាបតាចេនេសោកាហនយ៉ាងកេងជាកុសលកម្មកាតាពាំងកេរិយាមេមេកាយេនវិជាមនសាតិកសេសុគតង តាអសង្គីណោកតង បញ្ញផលង មៃហង សាពេ ភិគី ភវន្តតេ យេតัง នវេតយង សាពេ លោកម្ម ហិ យេ សាតា ជីវន្ត ា ហារ ហេត កាម នុញ្ញង នព្វានសេវនោអិទាំងបច្ចយោហតោសូមអនុមោទនីចង្ញាតញោមប្រស័យគុណចាស់ជួបគ្នាថ្ងៃសៅរ៍អាទិត្យពោសតា